ជីវិតមនុស្សម្នាក់ម្នាក់មានក្នុងលោកនេះឡើងដោយសកម្មរៀបចំមកលេងហ្គេមគិតហេតុផលដើម្បីដោះកងទុកជីវិតគិតអយុលជីវិតមានក្នុងលោកឡើងដោយសកម្មវិលបង្កើតមកទុកលេងហ្គេមគិតហេតុផលដោះកងទុកដោយសារវិញ្ញាណដឹងជាអារម្មណ៍អញ្ចឹងហ្គេមនេះជាហ្គេមគិតហេតុផលរបស់អារម្មណ៍ពួកវិញ្ញាណដឹងជាអារម្មណ៍អញ្ចឹងហ្គេមនេះលែងទៅជាហ្គេមគិតហេតុផលរបស់វិញ្ញាណណាជាហ្គេមគិតហេតុផលរបស់អារម្មណ៍គិតហេតុផលកុំឲ្យច្រឡំណាកុំឲ្យភ័ន្ធភាំងណាតែភ័ន្ធភាំងគិតហេតុផលអត់ចេញឧទាហរណ៍អូនយាយថាលោកកៃនេះជាការយល់សប់ក្នុងអារម្មណ៍ក្មួយយ៉ាងម៉េចយ៉ាងភន់ភាំងអារម្មណ៍ណាភន់ភាំងអារម្មណ៍គឺថាការរស់នៅរបស់ក្មួយឃើញផ្ទះឃើញសបែងហ្នឹងជាការពិតហើយពិតហើយមានមួយពិតហើយខែបានយល់សប់អានោះខោយល់ហើយដូចអញយល់សប់អញ្ចឹងយល់សប់ឃើញនេះឃើញនោះអញ្ចឹងណាប៉ុន្តែអាសភាពពិតរបស់អញហ្នឹងគឺអញមានប្តីមានប្រពន្ធនៅណាវាអត់ពិតអានោះទៀតហែងតាខុសក្នុងអារម្មណ៍ភ័ន្ធភាំងក្នុងអារម្មណ៍ឯងគិតតែចេញមានហើយពិភពលោកនេះមានហើយក្នុងអារម្មណ៍ឯងគិតបែបចេញយល់ទេភ័ន្ធភាំងអារម្មណ៍ឯងយល់ទេតាភ័ន្ធភាំងថាមានខ្លួនហើយចប់ហ่ะជាហ្គេមគិតថាផលរបស់វិញ្ញាណមានលោកីអត់មានខ្លួនអត់ហ្គេមគិតថាផលរបស់វិញ្ញាណដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណដឹងជាអារម្មណ៍អញ្ចឹងហ្គេមគិតថាផលរបស់អារម្មណ៍គិតយ៉ាងម៉េចកុំឲ្យអារម្មណ៍នឹងផន់ភាំងណាដោយពូថាលោកីនេះជាការយល់សប់យល់សប់ក្នុងអារម្មណ៍ឯងពិតគឺថាផ្ទះសំបែងបងប្អូនឯងមានពិតហើយឯងយល់សប់ឃើញស្អីមួយអាហ្នឹងច្រឡំច្រឡំនឹងអារម្មណ៍ភន់ភាំងនឹងអារម្មណ៍ថាលោកីមានអានោះយល់ហើយមានផ្ទះមានសបែងមានដើមឈើអីរួចហើយនោះក្នុងអារម្មណ៍ឯងដល់ពេលចង់ឲ្យគិតហេតុផលមិនចេញហ្គេមហ្នឹងជាហ្គេមគិតហេតុផលណាត្រូវដេញមកពីកលាប៉ាន់មកត្រូវគិតពីនឹងមកអាណាមានអាណាមានអាណាទឹមណាត្រឹមណាទឹមមានអាពិភពលោកហ្នឹងមិនទាន់មានផងហើយរងៃគឺពិភពលោកនឹងមានរួចហើយក្នុងអារម្មណ៍ឯងហើយឯងគិតអីចេញយល់ហើយហ្គេមគិតហេតុផលរបស់អារម្មណ៍ធ្វើម៉េចកុំឲ្យអារម្មណ៍ភ័ន្ធភាំងណាភ័ន្ធភាំងច្រឡំថាពិភពលោកនឹងមានរួចហើយហើយគិតហេតុផលមិនចេញគិតរកការយល់ការពិតហ្គេមនេះជាហ្គេមរបស់វិញ្ញាណវិញ្ញាណត្រូវដឹងជាអារម្មណ៍អញ្ចឹងអារម្មណ៍ត្រូវគិតរកហេតុផលដើម្បីយល់ការពិតថាខ្លួនយើងជាពីណាពិភពលោកហ្នឹងមានដែលយើងមើលឃើញតាមទ្វារទាំង5នេះដែលយើងដឹងតាមទ្វារទាំង5ហ្នឹងមានអត់តែយើងភ័ន្ធភាំងក្នុងអារម្មណ៍ថាពិភពលោកនេះមានរួចហើយហើយបានយល់សពខុសទៀតខុសភពក្នុងអារម្មណ៍យល់ទេខុសហេតុផលយល់ទេក្នុងអារម្មណ៍យើងត្រូវទៅទេសិនណាយល់ទេកលាបៈវិលមកចេញកម្មចេញសង្ខារ
កម្មបកើតមកចេញប្រតិកម្មដោយសារប្រតិកម្មហ្នឹងកើតជាវិញ្ញាណណោដេញពីក្នុងមកទៅទេពីក្នុងមកយល់ទេកុំឲ្យអារម្មណ៍ហែងមានអារម្មណ៍ថាលោកកេះហ្នឹងមានហើយហើយហែងយល់សពក្នុងគិតហេតុផលមិនចេញអញ្ចឹងបានថាហ្គេមនេះជាហ្គេមបញ្ញាណាហ្គេមគិតហេតុផលណាបញ្ញាណាតែថាមានអញហើយបានតែគិតអត់អានោះអារម្មណ៍ហែងរងថ្ងៃមានអញហើយបានតែគិតអាហ្នឹងបញ្ហាយល់ទេអញវាអត់ទាន់មានផងជាហ្គេមគិតហេតុផលរបស់វិញ្ញាណតែថាវិញ្ញាណរបស់មនុស្សយើងវិញ្ញាណរបស់មនុស្សយើងមាននៅមួយហើយក្នុងអារម្មណ៍ហ្នឹងអញ្ចឹងបណ្ណៃធ្វើអីដើម្បីមនុស្សហ្នឹងយល់ទេហែងផន់ផាំងអារម្មណ៍ហ្នឹងយល់ទេហែងគឺវិញ្ញាណហ្នឹងហ្មងមានមនុស្សណាមនុស្សយើងតែងតែចង់បានសេចក្តីសុខវិញ្ញាណវាចង់បានសេចក្តីសុខឲ្យវាយល់ទេវាអត់មានខ្លួនបងវាតែចង់បានសេចក្តីសុខវាយល់ទេវិញ្ញាណមានក្នុងខ្លួនមនុស្សហ្នឹងមនុស្សអញមិននៅក្នុងខ្លួនឈុករត់ទេមាននៅក្នុងខ្លួនមនុស្សទុកគិតដឹងខុសត្រូវមានប្រយោជន៍ឬអត់ប្រយោជន៍អើយតែគិតទៅវាឃើញសំនឹងងាប់អញគ្មានខ្លាចងាប់ទេឲ្យតែរឿងដែរអីដែរត្រូវធ្វើហ្នឹងឯងប្រាប់មកវាសំនឹងយកជីវិតអញទៅបដូរឲ្យតែសំគេថាហីជីវិតយើងមានក្នុងលោកនឹងឡើងយើងត្រូវរកក្តីសុខក្តីមែនទេវាអត់មានជីវិតវាអត់មានសត្វយល់អត់មានតែវិញ្ញាណជាខ្សែកម្លាំងឲ្យប្រើជាដឹងទុកក្នុងខ្លួននឹងទុកគិតដឹងខុសត្រូវនឹងហ៎រឿងមានតម្លៃគួរងប់ហ្នឹងហើយយល់ទេបើជាជីវិតហ្នឹងហើយដើម្បីរឿងអីដែលយល់ថាមានតម្លៃនោះយល់ទេតែឯងគិតច្រឡំគិតថាមានខ្លួនហើយច្រឡំគិតថាពិភពលោកនឹងមានហើយបានយល់សពបង្កើតបដៅក្នុងអារម្មណ៍ឯងហើយគិតហេតុផលបានហើយយល់ទេក្នុងអារម្មណ៍ឯងគិតហេតុផលពិភពលោកមាននោះឯងយល់ទេហើយបានយល់សពហើយនឹកឃើញយល់សពហើយធ្លាប់យល់សពយល់ទេប៉ុន្តែក្នុងអារម្មណ៍ឯងក្នុងអារម្មណ៍ឯងអារម្មណ៍គិតហេតុផលឯងពិភពលោកមានវិញយល់ទេហើយយល់ថាហើយមានផ្ទះមានសបាយមានម៉ែមានឪនោះយល់ទេហើយហើយយល់សពអានោះពិភពលោកមានណាយល់ទេវាអត់មានអាម៉ែឪមានប្រពន្ធមានកូននោះវាអត់មានអានោះសិនហើយទៅតាមពីកលាបៈមកកលាបៈវិលមកចេញកម្មមកប្រតិកម្មចេញសង្ខារាប្រតិកម្មសង្ខារាសង្ខារាចេញវិញ្ញាណជាខ្សែកម្លាំងហើយប្រើជាដឹងហើយវិញ្ញាណចាប់ផ្ដើមយល់សពអត់មានអីណាយល់ទេដល់ពេលអារម្មណ៍ឯងចាំចង់ចាំថាឯងជាខ្សែវិញ្ញាណអត់មានអីផងដល់ពេលអញ្ចឹងពិភពលោកទៅទេតាអើទៅទេហើយបានយល់សពឃើញហ្នឹងយល់ទេតែតែមានហើយបានយល់សពឃើញគិតមិនចេញហ្គេមនេះជាហ្គេមរបស់អារម្មណ៍គិតហេតុផលហើយចុះអារម្មណ៍ឯងមាននោះឯងហើយគិតហេតុផលមិនចេញយល់ទេពីខាងដើមមកហេតុហ្នឹងហេតុគឺពិភពលោកមានហើយពិភពលោកមិនទាន់មានផងណាកលាបៈមានមុនគេកលាបៈហ្នឹង
វិលមកចេញខ្សែកម្លាំងហៅតកម្មកម្មបញ្ញាកម្មជាហេតុនាំឲ្យកើតសង្ខារានាំឲ្យមានប្រតិកម្មប្រតិកម្មខ្សែកម្លាំងនោះខ្សែកម្លាំងនោះប្រតិកម្មច្រឡំដឹងព្រោះវាជាខ្សែកម្លាំងវាអត់ត្រូវដឹងទេវាច្រឡំដឹងសង្ខារាកើតជាវិញ្ញាណកើតជាវិញ្ញាណវិញ្ញាណយល់សពយល់ទេមិនហែងយល់សពទេបើហែងយល់សពហែងមានផ្ទះហែងមានសបែងហើយយល់ទេតែច្រឡំក្នុងអារម្មណ៍យល់ទេដល់ពេលអញ្ចឹងគិតហេតុផលចេញទេបើហែងច្រឡំមកខ្ទង់ហើយយល់ទេហ្គេមគិតហេតុផលណាត្រូវបដិញក្នុងអារម្មណ៍ហ្នឹងឲ្យវាដឹងហេតុផលយល់ទេដល់ពេលយើងច្រឡំថាពិភពលោកនេះមានហើយយល់ទេហើយនៅក្នុងអារម្មណ៍ឯងអារម្មណ៍យល់របស់ឯងពិភពលោកមានហើយបានយល់សពក្រោយយល់ទេអានោះច្រឡំហើយទៅដេញពីកលាបៈមកកលាបៈមកមិនទាន់មានពិភពលោកផងហ្នឹងយល់ទេពិភពលោកមិនទាន់មានផងមានតែកលាបៈកលាបៈវិលមកចេញកម្មយល់ទេកម្មហើយកម្មនឹងវិលយូរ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 តែចេញកម្មយូរទៅកម្មនឹងមានប្រតិកម្មសង្ខារាដូចហែងទុកដៃទុកអីកដាខ្យល់កដាអីយូរទៅវាច្រេះនោះឲ្យប្រតិកម្មយល់ទេកលាបៈវិលយូរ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 ទៅចេញសង្ខារាចេញប្រតិកម្មដល់សង្ខារាយូរទៅខ្សែកម្លាំងនឹងប្រែជាដឹងច្រឡំដឹងហ៎យល់ទេច្រឡំដឹងហើយអានឹងវិញ្ញាណអានឹងហែងវិញ្ញាណចាប់ផ្ដើមយល់សពឃើញនាមរូបណែចាប់ផ្ដើមមកឃើញពិភពលោកអត់ទាន់មានទេវិញ្ញាណមានមុនយល់ទេក្នុងអារម្មណ៍ហែងកុំឲ្យពិភពលោកមានមុនណាយល់ទេតើពិភពលោកមានមុនភវៈតណ្ហាភពយល់ទេគឺហែងគិតហេតុផលឲ្យរស់ក្នុងលោកកៃតែហែងគិតហេតុផលអត់បានទេគិតអត់ចេញយល់ទេពិភពលោកនេះគឺជាហ្គេមគិតហេតុផលរបស់វិញ្ញាណវិញ្ញាណនឹងកុំច្រឡំថាពិភពលោកមានពិតណាច្រឡំណាក្នុងអារម្មណ៍យល់ទេហើយដេញមកពីអវិជ្ជាបញ្ញាសង្ខារមកឯណាពិភពលោកមិនទាន់មានប៉ុណ្ណឹងយល់ទេឲ្យហើយច្បូតមកពីកលាបានច្បូតមកច្បូតហេតុផលដល់ពេលអញ្ចឹងហើយរស់ក្នុងលោកីនិយាយហេតុផលបានអត់មានខ្លួនយល់ទេដោយអញគិតហេតុផលបានឲ្យតែនិយាយមកខុសហេតុផលភ្លាមអញដឹងភ្លាមដូចគេថាបងឯងបើគេជេរដូចជ្រឹមណាធ្វើមិនទៅអញបើគេជេរដូចជ្រឹមមិនត្រូវទេអញអត់ត្រូវគេជេរទេពួកអញមនុស្សល្អយល់ទេអញដូចជ្រឹមសិនមកគេជេរយល់ទេដូចចកីវាថាយើងថាលេងវត្តរានចេញចុះប៉ណ្ណគណៈបកយើងទាំងមូលមានអាណាចឆ្លាតដូចលេងវត្តរាដែរមើលនិយាយមើលវិញយកខុសហេតុផលតាល់តែខូចដោយលេងវត្តរាសិនបានឆ្លាតយល់ទេអូហើយចេះសោកហើយធ្វើកើតយល់ទេតាល់តែវាខូចសិនហើយចកីវាថាគណៈបកយើងណាត្រូវការលុយគ្រប់គ្នាអញ្ចឹងមានអាណាឆ្លាតដល់លេងវត្រាមួយឯងឃើញខុសហេតុផលឯង
ទោះតែខូចដល់លេងនៅវត្តាសិនមិនឆ្លាតយល់អត់ហើយចេះតែនឹកឃើញថាបើអញមានដូចគេអញចូលមកក្នុងគណៈបកសម្ពន្ធហ្នឹងមានលុយច្រើនអញ្ចឹងបានចូលមកក្នុងគណៈបកសម្ពន្ធទៅបានយកលុយជួយគ្នាយើងអាចបើហែងមានហ្នឹងលប់បាត់ហ่ะយល់ទេហែងទៅបដូចអាលប់ហ្នឹងនឹងហែងមិនត្រូវទេយល់ទេបើមានលប់ទៅវាសិនយល់ទេខោហាយផលដល់ខោហាយផលដូចអន់ចិត្តខ្លួនឯងក្រពេកអញបើមានអីនឹងអង្គុយអន់ចិត្តអញ្ចឹងគិតហាយផលខំយល់ទេថាហើយសំណាងហើយឲ្យបានក្រនោះហើយយើមើលអញហេតុអីបានមានមកពីខំវាសនាឯងមានក៏លប់ដែរយល់ទេហេតុផលអត់លប់ទេគឺថាអញតជាតិឲ្យនោះពីជាតិណាណាមកឲ្យអញពលត្រូវអរិយសច្ចៈទី1ត្រូវឲ្យនោះវាតជាតិអញ្ចឹងបានអញប្រាប់ថាក្មួយហើយគិតឲ្យបានអរិយសច្ចៈថាជីវិតនឹងថាទេសោះសូនអញ្ចឹងមានក៏អត់ពលដែរយល់ទេក្នុងករណីដែលហែងកើតមកជាកូនអ្នកមាននេះអីទៅធ្លាប់សម្បត្តិហឹហាប៉ណ្ណាក៏អត់ពលដែរព្រោះអារម្មណ៍ហ្នឹងវាដឹងហើយយល់ទេហែងគឺអារម្មណ៍ហ្នឹងវាដឹងតាំងពីជាតិណាណាមកហើយថាជីវិតអត់ន័យវានៅកើតមកវិញវាមិនទាន់ស្គាល់ពិភពលោកថាម៉េចថាម៉េចឯងវាមិនយល់ទេប៉ណ្ណាវាមានអារម្មណ៍ថាអត់ន័យដល់ពេលអញ្ចឹងបានលុយម៉េចបានតំណែងម៉េចដែរក៏អត់ពលដែរយល់ទេអត់ទៅនរោអត់ទៅប្រែកើតទេព្រោះវិញ្ញាណគិតវិញ្ញាណវិលត្រូវមាក់គិតហេតុផលដឹងវិញ្ញាណមានបញ្ញាឲ្យតែមានបញ្ញាគឺអត់ទៅនរោកើតទេសត្វណាចាប់ពីមនុស្សមកមនុស្សស័កមនុស្សសោសបកមនុស្សវិញ្ញាណមនុស្សមនុស្សស័កមនុស្សសោចាប់ពីមនុស្សមកគឺមានទ្វាមនោវិញ្ញាណវាដឹងក្នុងមនសិការដឹងជាមនសិការគឺដឹងជាអារម្មណ៍ដឹងយល់ទេវាអត់ទន់វាអត់ទន់ដឹងថាអានឹងខុសនឹងត្រូវមិនទេប៉ុន្តែវាមានអារម្មណ៍ថាមិនទំនងយល់ទេអារម្មណ៍គិតដឹងខុសត្រូវគឺបញ្ញាយល់ទេមានហេតុមានផលអាចបញ្យល់គេបានណាយល់ទេដល់ពេលមនសិការវាអត់បញ្យល់គេបានទេព្រោះវាចិត្តតែមានអារម្មណ៍ថាខុសយល់ទេអានឹងចាប់ពីមនុស្សមកបានមានវិញ្ញាណរបស់មនុស្សចាប់ផ្ដើមមានមនសិការនឹងចាប់ពីវិញ្ញាណជាមនុស្សសបកជាមនុស្សវិញ្ញាណជាមនុស្សមនុស្សស័កមនុស្សសោមនុស្សស័កមនុស្សសោហើយមនុស្សសតិវោមានន័យថាសបកជាមនុស្សវិញ្ញាណជាសត្វសួរទេវតាបានប្រព្រំទៅសតិវោទាំងអស់ចាប់ពីមនុស្សនឹងមកគឺវិញ្ញាណនឹងដឹងជាអារម្មណ៍វាអត់ទាន់គិតដឹងថានឹងខុសអានឹងត្រូវអីទេប៉ុន្តែវាមានអារម្មណ៍មិនស្រួលហ្មងទោះបីក្នុងករណីដែលវាកើតក្នុងកុលសម្ព័ន្ធក៏ដោយក៏វាមានអារម្មណ៍គេស្រីប៉ឹងវារៀងអៀនហ្មងវាចេះតែអៀនយល់ទេវាអត់ដឹងថាវាល្មិចទេពូជវាស្រីអញ្ចឹងប៉ុន្តែអញឆ្លៀវវាមិនកើតអៀនយល់ទេប៉ុន្តែវិញ្ញាណរបស់សត្វចាប់ពីដេឆានទុគតិភពដេឆានប្រែតសបែតតោហើយនឹងនិរយកោវាអត់ដឹងជាអារម្មណ៍ទេអត់មានមនសិការទេយល់ទេដឹងជាសុជីវធម៌ទេ
មិនសិលធម៌ទេសត្វនឹងមិនមានសិលទេយល់ទេមានសុជីវធម៌ទៅវត្តគេស្លៀកពាក់វែងវែងអញ្ចឹងវាក៏ស្លៀកវែងទៅព្រោះទៅវត្តស្លៀកវែងអញ្ចឹងមកផ្ទះវិញកប់ក្លៀនទៅដូចមានលូតលែថ្ងៃនេះបវរកញ្ញាសប្ងៃនេះឃើញទេវាអត់មានអារម្មណ៍យល់ទេវាចាំតាថាទៅវត្តគេស្លៀកវែងទៅមាត់សមុទ្រគេស្លៀកខ្លីបានយល់ទេប៉ុន្តែវាអត់មានអារម្មណ៍ដឹងទេអារម្មណ៍ដឹងគឺមនសិការយល់ទេមនសិការតើមនុស្សឡើងមនុស្សសាក់មនុស្សសាឡើងហើយវាមនុស្សសំប៉ែតោនោះមនុស្សប្រែនោះមនុស្សដេឆាណោនោះយល់ទេមនុស្សនីយកោនោះហើយពួកនឹងច្រើនបំផុតក្នុងសម័យពាក់កណ្ដាលកំពុងត្រាស់ដឹងរបស់ព្រះពុទ្ធបនាមសមណកុដមច្រើនបំផុតមកពីណាមកកំពុងវិលមកពីកង្កើតយួនឥឡូវនឹងសបកវាមិនទាន់ដូរទាន់ទេសបកវាខ្មែរដូរមិនទាន់វាមិនមែនកូនយួនផងសបកវាខ្មែរយល់ទេវាដូរវាដូរតងាប់សិនវាងាប់ទៅកាន់កូនយួនឥឡូវខ្មែរហ្នឹងសបកខ្មែរប៉ុន្តែសណ្ដានវាយួនមិនហើយយល់ទេសណ្ដានខ្មែរហ្នឹងនៅតែភ្នំក្លែនទេអស់ហើយយល់ទេមានខ្មែរទៀតសបកហ្នឹងខ្មែរមែនប៉ុន្តែមើលមើលចរិតលក្ខណៈមើលអស់ហើយគេថាសម័យអ្នកមានបុណ្យចុះមករែងហ្នឹងអ្នកមនុស្សល្អទៅនៅក្នុងព្រៃហើយនៅណាណាភ្នំក្លែនហ្នឹងយល់ទេអ្នកមានបនចុះមករែងយថាសត្វមានសិលមិនមានសុជីវធម៌ទេមានសិលចិត្តស្គាល់អារម្មណ៍ខុសត្រូវមិនទាន់គិតដឹងទេគិតដឹងថារឿងនឹងខុសរឿងនឹងត្រូវប៉ុន្តែវាមានអារម្មណ៍ថាមិនអញ្ចឹងទេវាមានអារម្មណ៍ដឹងមកមនសិការយល់ទេដល់ពេលវាគិតឃើញទៅខុសត្រូវហេតុផលទៅគឺបញ្ញាបញ្ញាគឺគិតឃើញហេតុផលអាចពន្យល់គេបានហេតុមិនចេះបានខ្ញុំថាខកហេតុនេះបានខ្ញុំថាខកអូវែងញែកបានណាប៉ិនមុននឹងវែងញែកបានណាវាអត់ទាន់ដឹងទេប៉ិនមានអារម្មណ៍អាមានអារម្មណ៍ក្នុងមនសិការវិញ្ញាណដែលដឹងជាអារម្មណ៍ថាខុសឬត្រូវអញ្ចឹងគេហៅមនសិការដល់ពេលសត្វទុក្ខតេភពចិត្តវាអត់មនសិការទេវាអត់ដឹងមើលយួនវាអង្គុយឡើងស្រីស្រីវាអង្គុយបញ្ហាអញ្ចឹងយល់ទេខ្មែរយើងពីដើមងាប់ហើយវិញងាប់ក៏មិនជីក៏មិនជីជក់គៀវដែរគាត់អៀនគាត់អាចទៅងាប់អាចអីហ្នឹងគាត់ហាលគាត់មិនហាលគេឃើញទេយល់ទេគាត់អៀនដល់ពេលងាប់ទៅគាត់ទៅលើអស់ហើយវិញ្ញាណដឹងជាអារម្មណ៍ទៅលើអស់ហើយតើវិញ្ញាណចេះអៀនចេះខ្មាស់ដឹងជាអារម្មណ៍ចុងទៅលើអស់ហើយដល់ពេលឥឡូវគឺវាអត់អៀនទេវាថាប្រឡងបវរកញ្ញាចាំបាច់ស្លៀកខោទៅបើអញរៀបចំបវរកញ្ញាមិនបាច់ស្លៀកខោទេសុយសុយដែលតំណាងឲ្យខ្មែរហ្នឹងលេងចង់ស្លៀកខោហើយថាអាកង្កើតទេបាត់ដៃកម្ពុជាក្រមគឺអញ្ចឹងយកមកនឹងសបកខ្មែរតាប៉ុន្តែសណ្ដានទៅយួនហើយយល់ទេឲ្យតែសណ្ដានយួនសណ្ដានបច្ចះហ្នឹងខ្សែកម្លាំងបច្ចះហ្នឹងចូលដល់នគរកដាលចូលដល់មជ្ឈមប្រទេសកម្លាំងកដាលកម្លាំងល្អដល់ពេលកម្លាំងបច្ចះវិលចូលដល់កដាលហើយទឹកលេចលោក
អត់ដែលយកបាននគរកណ្ដាលទេយល់ទេថាឲ្យតាមវិលដល់កណ្ដាលហ្នឹងញែកញ៉ៃដល់កណ្ដាលហ្នឹងអាកណិតកៈព្រំហ្នឹងឪចុះពីឋានព្រំមកហើយអញ្ចឹងបានជាថាផ្ដាំកូនហើយថាឪពេលឪចិត្តមកហ្នឹងគឺថាមើលតែខែបាំងឆ័ត្រលោកខែបាំងឆ័ត្រថ្ងៃបាំងឆ័ត្រឈប់ប៉ុនយ៉ាងស្អីហ្នឹងឪចិត្តមកដល់ហើយហើយឯងគិតមើលទៅមកដល់មកដល់ណាហើយផងថាម៉េចហើយផងថាបើកមេឃហែកមេឃមកហោះមកហ្មងចិត្តបានឈានយល់អត់អាកណិតកៈព្រំវានៅឯព្រំនោះទេវាអត់ងាប់អត់ទាន់ងាប់ទេអាយុ64000ផែនដីណោះមិនងាប់បានអញ្ចឹងវាបែកខ្លួនជាពីរយល់ទេបែកខ្លួនជាពីរមកមកចាប់ជាតិជាខំវាសនានឹងគឺប្រែកលាទេអាកណិតកៈព្រំប្រែកលាយល់ទេអញ្ចឹងអាកណិតកៈព្រំតាមមើលរូបវាខំវាសនារាល់ថ្ងៃស្មានតែវាអត់អត់តាមមើលបេសកកម្មអាកណិតកៈព្រំបេសកកម្មវាបំភ្លឺមេរៀនប្រពុតឡើងវិញជាព្រំរក្សាលោកជានាយករដ្ឋមន្ត្រីលោកមើលថែលោកដូច្នេះរឿងអីវាចោលខំវាសនាមកយប់មកយប់វាទាញបវលខ្លួនអញចុះឡើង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 ដើម្បីអញមកឈានអញនិយាយប្រាប់នឹងនិយាយប្រាប់អ្វីដែលហាយមិនដឹងដល់ពេលអញនិយាយប្រាប់អ្វីដែលហាយមិនដឹងហាយថាឆ្កួតអញ្ចឹងបញ្ហាហាយអត់ចេះគិតហេតុផលបើសិនណាជាអញនិយាយអាកណិតកៈព្រំស្អីស្អីទឹកលិចលោកអញជាអាកណិតកៈព្រំនឹងវាឆ្កួតបាទអានងឆ្កួតបាទមនុស្សឆ្កួតអញ្ចឹងអត់ចេះរោស៊ីទេយល់ហើយវាត្រូវអត់ចេះរោស៊ីទេវាត្រូវអត់ចេះនិយាយធន់ទេយល់អត់ហើយបើនិយាយធន់នឹងច្បាស់លាស់អីហេតុផលអញ្ចឹងគឺអានងមកវាគឺអានងហើយមិនដឹងទេមិនអញឆ្កួតទេអានេះបានហេតុផលយល់អត់មកពីហែងអត់ចេះគិតហេតុផលនោះហែងច្រឡំមកភពនោះក្នុងអារម្មណ៍ហែងអត់ចេះគិតហេតុផលនោះគិតហេតុផលបានតោះវិញ្ញាណអនិច្ចំទុក្ខំអនត្តាហ្គេមគិតថាផលត្រូវមានមេគុណ3នោះទី1គឺអនត្តាវិញ្ញាណត្រូវតែជាវិញ្ញាណមិនមានអញមួយហើយមានវិញ្ញាណមួយទេក្នុងអារម្មណ៍ឯងច្រឡំយល់ទេអារម្មណ៍ឯងសម្គាល់ថាខ្លួនឯងជាសត្វមួយហើយបានមានវិញ្ញាណក្រោយមិនឈួតមនុស្សយើងមានវិញ្ញាណ7មានវិញ្ញាណ6មានវិញ្ញាណ5ឈួតវិញ្ញាណគឺយើងយល់ទេដើម្បីឲ្យខ្លួនហែងនោះគិតដឹងថាហែងជឹងជាវិញ្ញាណនោះតលរបតេចសមុបាននោះតលថាហែងទៅដេញនោះច្បូតពីអវិជ្ជាបញ្ញាសង្ខារានោះមកឲ្យឃើញថាភពនឹងទៅទេខ្លួននឹងវាអត់មានយល់សពឃើញទេតែក្នុងអារម្មណ៍ហែងមានអារម្មណ៍ថាការរស់នៅរបស់ហែងក្នុងភពនឹងពិតហើយបានយល់សពឡាប់ហើយហងៃចឹងអញនិយាយថាយល់សពសពហើយអញ្ចឹងយល់ទេមិនមែនអញ្ចឹងទេមិនមែនដូចដេកយល់សពទេយល់ទេគឺថាហើយយល់សពនេះកំពុងយល់សពឃើញនេះយល់ទេលោកកៃនឹងជាការយល់សពឃើញរបស់វិញ្ញាណទេបើយ៉ាងគិតអត់តន់ទៅនរោវិញមកក្នុងកំណើតឬនឹងមកសាងអីថាសាងភ្ញាក់ភ្ញាក់រឿងអីភ្ញាក់រឿងសត្វធរយល់ហ្នឹងយល់ហើយកម្មំសតេវិភជ្ជតិ
មានន័យថាកលាបៈវិលមកចេញកម្មកម្មវិលមកចេញសាច់រឿងលោកីយល់ទេដោយគុណអញ្ចឹងណាគុណដែលប្រចាំងនៅលើកណាត់សហ្នឹងណាវាចេញមកពីហ្វីលវិលយល់ទេហ្វីលនឹងវាវិលរហូតមកគុណនឹងចេញរហូតទៅលោកីនឹងដោយគុណហ្នឹងយល់ទេព្រោះតែដោយគុណអញ្ចឹងហើយបានវាមាននិយមកាលនិយមកាលគឺស្អីគេសាច់រឿងគុណនោះនិយមកាលគឺស្អីគេម៉ោងនេះនាទីនេះម៉ោងប្រមាណនាទីទីប្រមាណមីតួស្រីចេញមកម៉ោងតួប៉ណេះម៉ោងប៉ណេះទៅតួប្រុសចេញមកវាយមីតួស្រីនោះនិយមកាលយល់ទេលោកកៃនេះមាននិយមកាលព្រោះតែនិយមកាលហ្នឹងហើយបានព្រះពុទ្ធដឹងថា2600ឆ្នាំទៀតគឺបរិមាណោផ្ទុះយល់ទេកំឡុងត្រាស់ដឹងរបស់ព្រះពុទ្ធនឹងអស់ហើយហើយកັບក្រោយនឹងមានព្រះសាមេត្រីមកពីព្រះអង្គមើលគុណនឹងរួចហើយយល់ទេនិយមកាលអញ្ចឹងមិនអញប្រាប់ថាទឹកលិចលោកនឹងវាចិត្តមកដល់ហើយយល់ទេពួកនិយមកាលអាណាអត់ដឹងថាលោកីនឹងជាហ្គេមទេវាថាលោកីនឹងពិតអត់មាននិយមកាលទេវាអត់មានសទ្ធារឿងទឹកលិចលោកទេចាំមើលរលិចមកងាប់ហ่ะលិចមកតតហើយអត់ច្រឡំតាមពិតតែមានដោប៉ូលណាដោប៉ូលហ្នឹងគឺអវិញ្ញាណបព្វជិតតាវាដឹងហ៎ក្នុងរឿងពិតគឺមកពីហើយរៀបចំផែនដីញ៉ែញ៉ៃពេកយល់ទេហើយកលាបៈហ្នឹងវាវិលរៀបចំផែនដីថ្មីវិញតើមានដោប៉ូលណាប៉ុន្តែវិញ្ញាណហើយវាមិនវិញបើវាមិនវិញឥឡូវហើយនោះវាមិនវិញថាវាជាសត្វនោះវាមិនវិញថាមានខ្លួននោះហើយមើលអញស្រឡាញ់វាសោះសង្លេងវាថាអញស្អប់វាមិនវិញឃើញវិញហ៎ថាអញចាក់វាចុះសោះសាច់ចុះហេតុដូចបានចាក់ហេតុហើយធ្វើអីពូគាត់កាលពីមុនមិនដែលជេរខ្ញុំទេហើយធ្វើអីបានពូជេរសួរតាមាត់ហេតុអីហើយនិយាយអីបានពូជេរនោះវាចាក់យើងហ៎ប្រហែល20ដាវអត់អីទេដល់ពេលយើងចាក់វាមកដាវវិញចាក់អញចាក់អញបាត់ហេតុគិតថាហេតុផលអត់បានយល់ទេព្រោះអីចាញ់គេហ្នឹងវាច្រឡំខ្លួនវាជាសត្វនោះអញជួយវាសោះឲ្យគិតមើលអញជួយបញ្យល់ហ្នឹងជួយវាសោះឲ្យវាដឹងការប៉ិនវាថាទឹកលិចលោកលិចលោកឲ្យមិនលិចផងចេះទៅរលទៅមកទៀតខំបិទបាំងកំហុសរបស់ខ្លួនរលទៅមុខយកស្អីទៅរលអញរលទៅមុខរលស្អីយកធัวទៅរលហ្នឹងរាល់ថ្ងៃហ្នឹងប្រឹងរលរលទៅមុខយកធัวទៅរលហ្នឹងហើយអញមិនព្រមឈប់ឲ្យឈប់អីមិនឈប់និយាយឈប់និយាយមិនបើធัวហ្នឹងវាត្រូវយល់ទេហើយហាយថាអញរលទៅមុខណាហាយយល់ធัวដែរអត់យល់ផងបើអត់យល់ផងថាមិនអញរលទៅមុខថាវាលប់លើកើអញ្ចឹងហើយប៉ុន្តែស្លៀកពាក់ខោទៅនុយដើរស្អាតកម្មង សតេ វិភជ្ជតិកម្មវិលមកកលាបៈវិលមកចេញកម្មប្រចាំងរឿងយល់ទេប្រចាំងរឿងកម្មង សតេ វិភជ្ជតិហ្នឹងកម្មរៀបចំសัตว์រៀបចំសัตว์ហ្នឹងសัตว์ហ្នឹងមានន័យថាម៉េចថារៀបចំសាច់រឿងលោកីយល់ទេសាច់រឿងនឹងមកដល់ទឹកថាលក់ទាំងអស់
យល់សពទាំងអស់ដេកលក់ទាំងអស់មានតែវិញ្ញាណបានសាបធរយល់ទេបានភ្ញាក់ដល់ភ្ញាក់អត់លេងតាមកម្មទេកម្មតែសេជាសាច់រឿងឲ្យហែងឲ្យហែងដូចមាត់ឆក់ជាមចការចុះដល់ពេលហែងគិតដឹងខុសត្រូវហែងមិញមកយល់ទេអ្នកមិនពេញគឺថាកម្មវាសេមកគាត់ដេកលក់លេងចង់ទៅយួនចង់ទៅជិះអាមេរិកកាំងចង់ទៅយល់ទេមានតែយើងទេដែលបានស្ដាប់ធម៌យល់គិតដឹងខុសត្រូវអត់លក់ទេរួចផុតអត្តពលរបស់កម្មរួចផុតអត្តពលកម្មំសតេវិបច្ចតិយល់អត់ទៅអរហន្តទៅអាណាយល់គឺថាជំនាន់ពូនឹងទៅអរហន្តមិនទាន់បានទេទាល់ជំនាន់ពុទ្ធទៅអរហន្តអស់ទៅមកទៀតវិលមកទៀតលេងចឹងហ្គេមហ្នឹងយល់ទេហើយវិលទៅចេញទៅអរហន្តទៅមកទៀតទៅតើអរហន្តទៅមកទៀតទៅអញនៅហ្នឹងញែងញែងនៅហ្នឹងអញនឹងវិញ្ញាណហ្នឹងអត់មានអញប៉ុណ្្នឹងយល់ទេឯងក៏អញ្ចឹងដែរបើមានការងារត្រូវធ្វើនៅជួយធ្វើអញទៅកុំអាទៅយល់ទេបើអត់មានការងារធ្វើទេតើអរហន្តផុតទៅអត់មានខ្លួនផងហ្នឹងយល់ទេមានវិញ្ញាណហ្នឹងរងទុកពេញវិលវត្តសង្សារគ្រាន់តែរស់នៅក្រោមអត្តពលរបស់កម្មហ្នឹងចិត្តងាប់ចិត្តរស់ហ่ะរាល់ថ្ងៃមនុស្សទាំងអស់ក្នុងលោកលើកលែងតែអ្នកសាបធរយល់ទេរងអត្តពលរបស់កម្មមានន័យថាកម្មវិលមកចេញសាច់រឿងសាច់រឿងមានគយមនៅមុខចកាសាច់រឿងមានគណៈបពាជាជនមានអីអីចឹងត្រូវតែមានចឹងហើយធូនយកបាយប្រឆាំងយល់ទេដឹងខុសដឹងត្រូវចេញផុតមួយប៉ុន្តែសាច់រឿងនៅតែអញ្ចឹងគ្មានកែសាច់រឿងបានទេយល់ទេដល់ពេលអញ្ចឹងហើយបានអញគិតដល់នោះអញគិតដល់ថាអាវៈធ្វើនយោបាយវៈឯនឹងចប់ហើយឥឡូវវៈទឹកលិចលោកយល់ទេអញ្ចឹងបានអញមកបំរុងកូនហើយតែយល់ធေါ်បានទឹកលិចលោកមករស់យល់អត់ហើយតែអាសង្ឃលេងវាខឹងអញចកាខាងអញថាអញនាំធ្វើនយោបាយហើយឥឡូវនាំគេមកស្រាប់ធរឯណាវិញឲ្យអញធ្វើម៉េចបើអញបយលហេតុផលវាស្រាប់ហេតុផលមិនបានហើយវាយកកំណត់វាមកកំណត់វាមិនមែនកំណត់ទេបើកំណត់មានហេតុមានផលយល់ទេតណ្ហាវាយកតណ្ហាវាមកឲ្យអញធ្វើហើយអញធ្វើមិនបានអញព្រមនសាលោកបើអញយល់ច្បាស់ដឹងពីនិយមការឡងហើយអញមិនមកបំរុងទុកឲ្យកូនហើយដល់ពេលលោកកៃគេថាដោពលមកហ្នឹងតាមពិតមានដោពលអីរៀបចំផែនដីថ្មីឲ្យស្រួលហែងតើយល់ទេប៉ុន្តែវាវិញថាផែនដីចាស់ហ្នឹងរបស់វាសកាយតថេមានអារម្មណ៍ថាកាយហ្នឹងជារបស់វាវិញតាំងពេលឥឡូវដែរដល់ពេលអញ្ចឹងវាអត់មកវារកចាំមើលទឹកដីថ្មីហ្នឹងមើលរកឃើញរកអត់ឃើញទេមានតែពួកសមាតតិនិងពួកវិញ្ញាណសម្បយុទ្ធទេបើរកទឹកដីថ្មីឃើញរកឃើញទេសំបីតែពួកខ្មែរនៅបរទេសដែលស្រាប់ធေါ်យល់ណាហើយចាំមើលដល់ពេលដោពលមករៀបចំទឹកដីថ្មីមកវានឹងមកពីកាន់ណាំនៅតាមមួយនឹងហ្មងគឺថាមិនមែនធៀបទេបើធៀបវាមកទេវាកំឡុងធៀបទេយល់ទេប៉ុន្តែវាយល់សពទេឃើញខ្លួនវាដើរអញ្ចឹងនោះតាមពិតនៅជាកម្លាំងធៀបទេកម្លាំងធៀបវាអាណាវិបយុទ្ធនៅខាងម្ខាងទៀតអាសម្បយុទ្ធមកម្ខាងទៀត
ញ្ចឹងវានៅកាលណាមកព្រឹកកំឡុងធៀបទេហើយចាំមើលដល់ថ្ងៃនោះថ្ងៃឃើញអច្ឆយៈប៉ុន្តែអច្ឆយៈយ៉ាងណាក៏ដោយក៏នៅតែក្រោមហេតុផលរបស់កម្មដែរមិនអច្ឆយៈជប់ទេយល់ទេហ្គេមទេយល់ទេគិតទៅនឹងមិនចូលទេងាប់ហ่าអញដឹងធ្វើមិនទេវិញតើបានទេពូជធានណៃខ្ញុំសូមអនុញ្ញាតចាប់តាមកម្មវិធីផ្សាយផ្ទាល់របស់យើងនៅក្នុងថ្ងៃនេះថ្ងៃនេះថ្ងៃច័ន្ទទី27ខែឧសភាឆ្នាំ2024នៅក្នុងថ្ងៃនេះយើងពុំបានធ្វើកម្មវិធីជួបជុំផ្សាយផ្ទាល់របស់យើងនៅឯខាង Highway ទេជំនួសដោយការធ្វើកម្មវិធីផ្សាយផ្ទាល់នៅក្នុងចំការដោយការជួបដំណឹងទៅដល់បងប្អូនតាមរយៈ Facebook របស់បងខ្ញុំសូមបញ្ជាក់បងប្អូនថាចំពោះបងប្អូនដែលតែងតែទៅចូលរួមស្ដាប់ផ្ទាល់នៅកម្មវិធីរបស់យើងនៅឯខាង Highway អញ្ចឹងបងប្អូនអាចតាមដានកម្មវិធីផ្សាយផ្ទាល់របស់យើងតាមរយៈ Facebook Page របស់បងហើយនឹងប្រព័ន្ធបណ្ដាញសង្គមដែលក្រុមការងាររបស់យើងកំពុងតែធ្វើការផ្សាយបន្តផ្ទាល់ទៅខ្ញុំក៏នៅតែចង់បញ្ជាក់ប្រាប់បងប្អូនថាចំពោះកម្មវិធីនេះគឺជាកម្មវិធីធម្មទានដែលមានបងតែម្នាក់គាត់នាសម័យនេះគឺជាអ្នកធ្វើធម្មទានគឺចែកជាការបញ្យលនៅដំណើរប្រព្រឹត្តទៅរបស់ធម្មជាតិទៅដល់មនុស្សហើយសម្រាប់កម្មវិធីនេះកម្មវិធីធម្មទានគឺការបញ្យលអំពីដំណើរប្រព្រឹត្តទៅរបស់ធម្មជាតិនេះក៏ជាការបំភ្លឺឡើងវិញនៅមេរៀនត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនាពាក់កណ្ដាលកំឡុងត្រាស់ដឹងរបស់ព្រះអង្គ2500ឆ្នាំស្របតាមការបញ្យលតាមការប្រមាលមើលរបស់ព្រះអង្គផងដែរហើយចំពោះរឿងនេះខ្ញុំសូមបញ្ជាក់បងប្អូនថាគឺមានតែបងប្អូនស្ដាប់ដោយស្មោះត្រង់ទេទើបបងប្អូនបានយល់បានឲ្យវិញ្ញាណដែលជាបងប្អូននឹងព្រមទទួលយកថានេះគឺជាការបំភ្លឺឡើងវិញនៅមេរៀនត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនាពាក់កណ្ដាលកំឡុងត្រាស់ដឹងរបស់ព្រះអង្គមែនហើយនៅសម្រាប់ថ្ងៃនេះមុននឹងជួននីតិនេះទៅបងខ្ញុំសូមរំលឹកទៅដល់បងប្អូនជាពិសេសគឺបងប្អូន LDP ដែលធ្វើការចោតប្រកាន់មកកាន់បងដោយគ្មានហេតុផលច្បាស់លាស់ត្រឹមត្រូវគឺថាបងមានការប្រែប្រួលគឺខ្ញុំសូមរំលឹកទៅដល់បងប្អូនអំពីកូកា3ដែលបង្កើតឡើងដោយបងកាលចាប់តាំងតពីបងចាប់ផ្ដើមគណៈបកនយោបាយមកម្លេះគឺទី1និយាយអំពីប្រជាធិបតេយ្យទី2គឺនិយាយអំពីមេរៀនជីវិតឬក៏សិលធម៌សង្គមនឹងហើយនឹងទី3គឺនិយាយអំពីព្រះធម៌ដែលសម្រាប់បងប្អូន LDP ដែលនាពេលនេះគេបានចាក់ចេញពី LDP ទៅហើយជាពិសេសគឺនៅវគ្គព្រះធម៌នឹងដោយគេមិនបានយល់អំពីការពន្យល់របស់បងនឹងហើយគេបានចោទប្រកាន់មកកាន់បងថាបងមានការប្រែប្រួលមកដល់ត្រង់នឹងហើយបានជាខ្ញុំចង់រំលឹកក្រែងលោបងប្អូនអាចភ្ញាក់ងាកត្រឡប់មកក្រោយហើយធ្វើការគិតពិចារណាស្ដាប់ហើយគិតពិចារណាដោយស្មោះត្រង់ក្រែងលោបងប្អូនបានយល់នៅនេះឱកាសជុំក្រោយនេះបងប្អូនគិតបន្តិចមើលចុះ
បងប្អូនថាបងប្រែប្រួលតើប្រែប្រួលនៅត្រង់ណាអាប្រែប្រួលដែលបងប្អូនថានោះបងប្អូនត្រូវរកឲ្យឃើញថាតើប្រែប្រួលយ៉ាងម៉េចសម្រាប់ខ្ញុំដែលស្ដាប់ការពន្យល់របស់បងនៅវគ្គនេះហើយខ្ញុំគិតត្រឡប់ទៅក្រោយទៅខ្ញុំអត់មានរកឃើញថាបងមានការប្រែប្រួលទេហើយក៏ដូចជាការពន្យល់របស់បងដែរគឺថាបងអត់មានប្រែប្រួលទេពីព្រោះកិច្ចការរបស់បងគឺនៅតដែលអង្គការពីនៅវគ្គនយោបាយក៏បងពន្យល់ហើយមកដល់វគ្គបឋមនេះក៏បងពន្យល់ដែរបងប្អូនគិតតិចមើលតើមានប្រែប្រួលហើយមានដូរគោលរបស់បងដែលបងបានបង្កើតនោះដែរឬក៏អត់គឺត្រូវឥតខ្ចោះតាមដំណើរមុនក្រោយដំណើរមុនក្រោយដែលបងបានរៀបចំនៅក្នុងគោលការណ៍ទាំង3របស់ LDP ហ្នឹងគឺថាអត់មានដូរហើយអត់មានប្រែប្រួលហើយត្រឹមត្រូវឥតមានខុសអត់មានខ្ទាស់នៅត្រង់ណាអីបន្តិចគឺទី1បងបានពន្យល់អំពីប្រជាធិបតេយ្យទី2បងពន្យល់អំពីមេរៀនជីវិតគឺថាបងបានពន្យល់បានធ្វើតាមអ្វីដែលបងបានគិតទុកនឹងរួចហើយអញ្ចឹងបងបានដើរតាមអ្វីដែលបងបានគ្រោងទុកនៅក្នុងកិច្ចការរបស់បងស្រេចដូច្នេះបងអត់មានប្រែប្រួលទេបងប្អូនគិតបន្តិចមើលតើបងប្រែប្រួលយ៉ាងម៉េចហើយសម្រាប់បងប្អូនណាដែលទើបតែមកយល់នៅវគ្គធននេះហើយបងប្អូនចង់យល់ចង់ស្វែងយល់អំពីអាស្អីទៅដែលហៅថាប្រជាធិបតេយ្យគឺបងប្អូនអាចស្ដាប់សំឡេងដែលគេរិកតទុកដែលគេរក្សាទុកនៅក្នុងប្រព័ន្ធបណ្ដាញនោះប្រព័ន្ធបណ្ដាញសង្គមនោះគឺបងប្អូនអាចចូលទៅស្ដាប់តាម YouTube តាមអីក៏ដោយគឺបងប្អូនអាចចូលទៅស្ដាប់នៅទំនងបានអ្វីដែលបងពន្យល់កាលពីប្រជាធិបតេយ្យនោះគឺបងប្អូនអាចស្ដាប់បានមេរៀនជីវិតក៏បងប្អូនអាចស្ដាប់បានតែមកដល់វគ្គបឋមហ្នឹងគឺបងចាប់ផ្ដើមពន្យល់ចាប់តាំងពីឆ្នាំពីចុងឆ្នាំ2019មកដោយបងចាប់ផ្ដើមពន្យល់ដំបូងគឺតកតូននឹងកម្មហើយមកដល់ប្រធមហ្នឹងមកដល់វគ្គធមហ្នឹងបងប្អូនមិនគិតបន្តិចមើលតើបងប្អូនផ្ទាល់នោះដែលបានយល់ស្អីដែលជាធមនោះដែរឬក៏អត់គឺអត់មានទេគឺអត់មានតតែសោះអត់មានអ្នកណាមួយបានយល់អំពីធមនឹងទេគឺមានតែបងទេបានបញ្យល់អំពីធននឹងរហូតមកដល់ពេលនេះចាប់តាំងពីឆ្នាំ2019មកដល់ឥឡូវហ្នឹងគឺបងបានធ្វើកិច្ចការគឺបញ្យល់អំពីប្រធរហ្នឹងអស់រយៈពេលជិត5ឆ្នាំទៅហើយបងប្អូនគិតបន្តិចមើលតើបងមានបានប្រែប្រួលដែរឬក៏អត់ហើយមកដល់វគ្គធននឹងខ្ញុំសូមសង្ខេបឲ្យខ្លីតាមរយៈការបញ្យល់របស់បងហ្នឹងគឺថាស្អីទៅជាធរហើយដើម្បីឲ្យដឹងថាស្អីទៅជាធោបងដាក់ជាសំណួរគឺថាសំណួរដែលបងដាក់សួរហ្នឹងទី1ថាតើនេះពិភពលោកហ្នឹងពិភពលោករបស់យើងហើយរួមទាំងយើងហ្នឹងតើវាមានមកដោយរបៀបណាគឺជាអ្វីហើយមានមកដោយរបៀបណាតើពិភពលោករបស់យើងហើយនឹងយើងហ្នឹងពិភពលោករបស់យើងហើយនឹងយើងហ្នឹងតើគឺជាស្អីវាមានមកដោយរបៀបណាហើយប្រសិនបើវាមានមកហើយតើវាមានមកដើម្បីអីបងប្អូនគិតបន្តិចមើលសំណួរហ្នឹងបងប្អូនមិនឆ្ងល់ទេអីហើយសំណួរហ្នឹងគឺបងបានដាក់សម្រាប់ឲ្យបងប្អូនដែលមិនទាន់បានយល់ដែលមិនទាន់បានតាមដានស្ដាប់ការពន្យល់របស់បងហ្នឹងឲ្យគិតក្រែងលោកបងប្អូនញាក់នៅវគ្គព្រះធម៌ហ្នឹងក៏ប៉ុន្តែបងប្អូនអត់ព្រមភ្ញាក់នៅតែជជែកនៅតែ
មានអារម្មណ៍ចង់ចោតថាបងប្រែប្រួលតើបងប្អូនមានបងមានប្រែប្រួលណាបន្តិចអត់មានតតសោះហើយត្រូវអត់ខចោះតាមគោលការណ៍ដែលបងបានបង្កើតមកទៀតបងប្អូនគិតតិចមើលតើមានបងមានប្រែប្រួលនៅត្រង់ណាដែលនិយាយថាប្រែប្រួលនឹងប្រែប្រួលនៅតណាប្រែប្រួលយ៉ាងម៉េចបងប្អូនរកឲ្យឃើញទៅកុំចេះតែថាបើមិនអញ្ចឹងបងប្អូនមិនដឹងវិញ្ញាណដែលបងប្អូននឹងមិនដឹងថាបងខុសបងប្រែប្រួលមិនកុំចេះតែថាចុងមើលដល់ពេលខ្ញុំស្ដាប់បងពន្យល់មកខ្ញុំអត់មានឃើញបងប្រែប្រួលទេមិនត្រឹមតែមិនប្រែប្រួលហើយត្រឹមត្រូវឥតខចោះតាមគោលការណ៍ដែលបងបង្កើតមកទៀតហើយចុងក្រោយនឹងគឺដល់វគ្គបឋមនឹងហើយបងប្អូនមើលមានពីណាហើយដែលពន្យល់ដែលសួរសំណួរបាត់នឹងទៅកាន់បងប្អូនទេហើយរឿងទាំងអស់ហ្នឹងបងប្អូនអាចរកចម្លើយបានតាមរយៈការស្ដាប់ការពន្យល់របស់បងហ្នឹងបងប្អូនគិតតិចមើលកុំចេះតែថាមើលកុំចេះតែថាយកតាយកអត់មានគិតអញ្ចឹងមើលកុំវិស័យមនុស្សដែលមិនដែលស្គាល់ LDP អញ្ចឹងអាហ្នឹងសម្រាប់បងប្អូន LDP បងប្អូនគិតតិចមើលក្រែងលោននៅអាកាសចុងក្រោយហ្នឹងបងប្អូនអាចភ្ញាក់បានដែលបងប្អូនចេះតែមានអារម្មណ៍ចោតប្រកាន់មកកាន់បងដោយបងប្អូនមិនបានមកស្ដាប់ការពន្យល់របស់បងប្រកបដោយហេតុផលឥតខចោះនោះតើបងប្អូនបានស្ដាប់ហើយពិចារណារកឃើញថាបងខុសបងប្រែប្រួលត្រង់ណាឬក៏នៅឬក៏បងប្អូនគាត់តែថាទេអានឹងខ្ញុំគាត់តែចង់រំលឹកទៅកាន់បងប្អូន LDP នោះដែលបងប្អូនមកដល់វគ្គនេះគឺបងប្អូនខ្ទាតចេញអំពី LDP នោះតើបងប្អូនមានបានចាប់អារម្មណ៍ត្រង់នឹងហើយយកទៅគិតដោយស្មោះត្រង់ឬក៏អត់នៅពេលនោះណាបងប្អូននឹងរកឃើញថាបងប្រែប្រួលមែនឬក៏អត់ហើយអញ្ចឹងជិះកិច្ចបន្តខ្ញុំសូមជួយនៅទីនេះទៅបងបងប្អូនគិតពីបដិជ្ជសមុបានតិចមើលតំបងដៃមានកលបៈមួយដែលមានធាតុដៃទឹកភ្លើងខ្យល់ហើយវិលទៅបងប្អូនគិតវិលទៅបង្កើតកម្មកម្មគឺជាកម្លាំងដែលកើតពីកលបៈវិលកលបៈដែលមានធាតុដីទឹកភ្លើងខ្យល់វិលរួចវិលទៅវាចេញជាកម្មចេញជាកម្លាំងកម្លាំងហ្នឹងកម្លាំងអីកម្លាំងរបស់ធាតុព្រោះអាដុំហ្នឹងជាដុំធាតុដល់ពេលវិលទៅចេញជាកម្លាំងរបស់ធាតុដែលយើងមើលឃើញទៅដូចធាតុហ្នឹងតាមពិតគឺកម្លាំងរបស់ធាតុវាប្រព្រឹត្តទៅក្នុងសភាពលក្ខណៈរបស់កម្លាំងធាតុមិនប្រព្រឹត្តទៅក្នុងលក្ខណៈរបស់ធាតុទេប៉ុន្តែមនុស្សសពថ្ងៃហ្នឹងដឹងតាមទ្វារទាំង5ថ្នាក់ពលត្រូវថាជាធាតុដល់ពេលអញ្ចឹងទៅលើកអាដុំធាតុហ្នឹងចុះឡើងចុះឡើងទៅបញ្ហាទុះផែនដីបែកអេដោយសារអត់យល់អ្វីដែលវិញ្ញាណពលត្រូវតាមទ្វារទាំង5ជាធាតុហ្នឹងតាមពិតជាកម្លាំងធាតុទេវាដឹងគិតអត់ដឹងតិចធោះគឺប្រាប់យើងឲ្យដឹងថាយើងនឹងមកពីណាពិភពលោកនឹងយើងមកពីណាមានមកពីណារួចយើងនឹងមានក្នុងលោកឡើងដើម្បីអ្វីវាអត់ដឹងបងប្អូនទៅសួរវាមើលអាអ្នកចេញពី LDP ថាខ្ញុំខុសហ្នឹងទៅសួរវាបន្តិចទៅថាងាប់ហើយទៅណាគាត់អត់សួរវាមកហ្នឹងងាប់ហើយទៅណាដែលផងអូស៊ីអូស៊ីអូស៊ីងាប់ហើយទៅណាទៅណាទៅណាអូប្រភ្លើងចឹងអត់គេទៅតាមអត់ដឹងងាប់ហើយទៅណាផងប្របិតប្រាប់ថាងាប់ហើយកើតមកវិញមិនត្រូវទេងាប់ហើយសូនមិនត្រូវទេងាប់ហើយអត់ត្រូវមិនទៅអើអញបញ្យល់ហងៃនោះអាសាំងលេងក៏ដោយឯងដែរសួរតែមួយម៉ាត់ហ្នឹងងាប់ហើយទៅណា
ើវាចេះភ្ញាក់បើដឹងដល់គិតថាផលចេះឆ្ងល់គឺវិញ្ញាណរបស់វាភ្ញាក់ហើយវាអត់ឆ្ងល់វាមិនឆ្ងល់ខ្លួនវាថាអើមែនវ៉ៃអញមិនដឹងថាងប់ហើយទៅណាផងបើវាចេះឆ្ងល់នោះវិញ្ញាណវាភ្ញាក់យល់ទេវិញ្ញាណវានៅក្នុងលំដាប់ទី2លំដាប់ទី1គឺកលាបវលចេញកម្មកម្មសង្ខារៈបច្ចយាវិញ្ញាណងនោះវិញ្ញាណមានភ្លាមចាប់ដើមដេកយល់ទេដល់ពេលវិញ្ញាណមានសាលាចន្ទនៈហើយវិញ្ញាណយល់សពឃើញភាសាយល់សពឃើញភាសាហើយដឹងភាសានោះតាមទ្វារទាំងអស់រួចហើយវិញ្ញាណភ្ញាក់នៅក្នុងយល់សពដបងដៃវិញ្ញាណដល់ពេលវាដឹងភាសានោះវាភ្ញាក់ឡើងជាអារម្មណ៍អារម្មណ៍គឺវិញ្ញាណភ្ញាក់ហើយប៉ុន្តែវាអត់ដឹងវាអត់ដឹងថាវាអត់គិតដឹងថាអានោះយោសពទេវាភ្ញាក់នៅក្នុងយោសពបងប្អូនគិតតែនឹងកុំឲ្យភ័ន្តណាភ្ញាក់នៅក្នុងយោសពរកគិតឲ្យយល់មើលពួកហ្គេមនេះហ្គេមគិតគិតហាត់ផលរកយល់វិញ្ញាណដំបងដៃដេកយោសពដេកយោសពទៅមានសាលាចន្ទនៈដេកយោសពតាំងពីអាកងទុកទី3មកអវិជ្ជាបញ្ញាសង្ខារៈសង្ខារៈបញ្ញាវិញ្ញាណងចាប់ដើមយោសពយោសពឃើញរូបជាវានាមរូបហ៎វាយោសពឃើញរូបជាវាមានន័យថាវាអដឹងខ្លួនវាជាខ្សែកម្លាំងហើយប្រែជាដឹងតែអារូបនោះជាវាអារូបនោះជាវាគឺនៅក្នុងលំដាប់នាមរូបនាមរូបគឺរបស់មួយដែលមានវិញ្ញាណដើមឈើដើមឈើដើមឈូករត់អីហ្នឹងគឺរបស់មួយដែលមានវិញ្ញាណប៉ុន្តែវាអត់ទាន់មានទ្វារទេដល់ពេលវាអត់ទាន់មានទ្វារទេវិញ្ញាណវាអត់ទាន់ដឹងជាអារម្មណ៍ទេប៉ុន្តែជារបស់មួយមានវិញ្ញាណនោះដើមឈើហ្នឹងយល់ទេដើមឈើមានវិញ្ញាណហើយប៉ុន្តែដោយសារវាអត់ទ្វារវិញ្ញាណរូបវាមិនទាន់មានទ្វារដល់ពេលវាមានទ្វារវាចាប់ដើមដឹងជាអារម្មណ៍ដឹងជាអារម្មណ៍គឺមិនន័យថាវាអត់ដឹងថាវានឹងយល់សពទេយល់ទេវាថាវារស់ហើយមានក្នុងលោកឡើងវាអត់ដឹងថាពិភពលោកនឹងមានមកតាមរបៀបម៉េចអាខ្លួនវាតាមរបៀបម៉េចវាជឿលោកអ្នកវិទ្យាសាស្ត្រអានេះវិទ្យាសាស្ត្រនោះហើយដែលមិនដឹងថាភពនឹងមកពីណានោះអូផែនដីមកពីណាផែនដីនឹងមានមកពីណាអាអ្នកវិទ្យាសាស្ត្រនេះវាអត់ដឹងបើយើងនិយាយថាកលាបវិលចេះវិលចំសួរកលាបណាប្រកាសហើយចុះហៃកុំសួរផែនដីណាប្រកាសផងបើឯងចេះឆ្ងល់ចំចង់ឈ្នះតអ្នកប្រាប់វាយល់ទេឃើញបំលែងខ្លួននេះគេប្រាប់សងមិនគិតមើលទៅឲ្យវាដឹងថាខុសហើយត្រូវយ៉ាងម៉េចអាវិញ្ញាណដេកលក់នេះភ្ញាក់នៅក្នុងយោសពនេះមិនភ្ញាក់គិតដឹងថានឹងជាការយោសពទេយើងស្ដាប់ធម៌យល់យើងដឹងយើងគិតដឹងថាលោកីនេះជាការយោសពឃើញទេយល់ទេសភាពកម្លាំងកាលណាកលាបឈប់វិលវាអស់កម្លាំងសភាពកម្លាំងចឹងដល់សភាពលក្ខណៈធាតឃើញទេមានណាឈប់វិលគឺនេះកៅទឹកនេះអាយផេតនេះឆ្កែឆ្មានេះធាតវាអត់មានទេប៉ុន្តែវិញ្ញាណវាយល់សពឃើញ
យល់ទេសភាពលក្ខណៈរបស់កម្លាំងគឺកលាបឈប់វិលវាអស់កម្លាំងហើយសភាពលក្ខណៈរបស់ធាតុគឺអញ្ចឹងគិតឲ្យស្រួលបួលមើលតើកម្លាំងកើតជាធាតុបានទេ1គីឡូម៉ែត្រកើតជា1គីឡូក្រាមក៏ដែរ1គីឡូម៉ែត្រពីនឹងទៅកំពង់ធំឧបមាថា150គីឡូអូ150គីឡូឯងធ្វើមិនឲ្យបាន150គីឡូម៉ែត្រប្រវែងហ្នឹងធ្វើមិនឲ្យបាន150គីឡូក្រាមធ្វើមិនឲ្យបានកម្លាំងហិនធៀតធ្វើមិនឲ្យបានពីធៀតទៅកម្លាំងក៏មិនបានអាពីកម្លាំងពីមកធៀតក៏មិនបានអញ្ចឹងអវិជ្ជាបញ្ញាកម្លាំងជាហេតុនាំឲ្យកើតសង្ខារាសង្ខារាមានន័យថាប្រតិកម្មមានន័យថាកលាបង្វិលយូយូយូតែកម្លាំងវាប្រតិកម្មសង្ខារាបញ្ញាវិញ្ញាណខ្សែកម្លាំងនឹងប្រែជាដឹងហៅថាវិញ្ញាណអានោះឲ្យហែងនោះយល់ទេតែតែមានហែងមួយណាទៀតហើយហែងមានវិញ្ញាណអានោះដែរហែងផន់ភាំងក្នុងអារម្មណ៍ដល់ពេលចង់គិតហេតុផលមិនចេញយល់ទេបើផន់ភាំងថាខ្លួនអញមានហើយថាពិភពលោកមានហើយគិតហេតុផលមិនចេញបើផន់ភាំងហ្គេមនឹងហ្គេមគិតហេតុផលគិតឲ្យចេញអាណាបកណ្ណាណាបកណ្ណាណាមានណាអីអីអញ្ចឹងមិនហ្គេមនឹងជាហ្គេមបញ្ញាហ្គេមគិតហេតុផលរកការយល់ត្រូវប្រពុតប្រាប់ថាស្ដាប់ការសំដែងធម៌កាត់បញ្ញាហើយសម្រាប់ស្ដាប់លោកសង្ឃចិងរៃរងថ្ងៃស្ដាប់កាត់បញ្ញាណាធ្វើបន់បានបន់មានខ្លួនណាហើយគិតមើលធ្វើបន់បានបន់មានខ្លួនណាមានអារម្មណ៍មានខ្លួនណាហ្នឹងអនិច្ចំទុក្ខំអនត្តាជាមេគុណក្នុងការគុណគូគិតហេតុផលយល់ទេហើយគុណលេខគុណលេខហើយមិនចេះមេគុណត្រូវចេះមេគុណសិនព្រោះលេខវាគុណច្រើនច្រើនលេខណាប្រមាណលានគុណប្រមាណលានអញ្ចឹងមកហែងមិនត្រូវចេះមេគុណសិនយល់ទេមេគុណវាមានមេ1ដល់មេ9យល់ទេមេ1ដល់មេ9ហើយតែចេះមេគុណ1ម្ដង1 2ម្ដង2 3ម្ដង3 3 2ដង6 3 4ដង3 3ដង9អញ្ចឹងទៅតែហែងចេះពីលេខ1មេគុណលេខ1ដល់លេខ9គឺហែងគុណលេខបានទាំងអស់យល់ទេហ្គេមនេះជាហ្គេមគុណគិតហេតុផលគុណគូគិតហេតុផលអញ្ចឹងហែងត្រូវចេះមេគុណទាំង3ហ្នឹងអនិច្ចំទុក្ខំអនត្តាទី1ត្រូវធ្វើម៉េចឲ្យបានអនត្តាសិនយល់ទេត្រូវបានឲ្យគិតឲ្យឃើញខ្សែវិញ្ញាណហ្នឹងជាខ្សែវិញ្ញាណសុទ្ធសាធកុំឲ្យច្រឡំថាអារម្មណ៍អញសិនបានគិតហេតុផលបានត្រូវធ្វើម៉េចឲ្យទៅជាមេគុណអនត្តាសិនអនត្តាទោះតែគិតយល់ថាខ្លួនឯងហ្នឹងជាខ្សែវិញ្ញាណប្រែជាដឹងវាអត់មានខ្លួនយល់ទេអនត្តាប្រែថាវាអត់មានអីជាខ្លួនទេយល់ទេទោះតែគិតយល់អាហ្នឹងសិនស្លាប់ធោះយល់ស្លាប់ធោះយល់ទៅបានដឹងគឺយល់យល់ទេដឹងតាមទ្វាគឺឧបាទានដឹងក្នុងលក្ខណៈប្រកាន់ប្រកាន់ថ្នាក់ឧបាទានណាមិនប្រកាន់ថ្នាក់តថេយល់ទេតថេនឹងក្បាលអានេះឧបាទានយល់ទេអាដឹងនឹងទ្វាហ្នឹងឧបាទានវាអត់បញ្ហាទេប៉ុន្តែផ្លូវអារម្មណ៍អាផ្លូវគិតហេតុផលយល់ទេកុំឲ្យវាជាប់អតថេថាស
សកាយតថេហ្នឹងកុំជាប់កុំឲ្យជាប់ថាអាកាយហ្នឹងជាវាយល់ទេកាយហ្នឹងជាសលាយតនៈទេយល់ទេយើងគឺជាវិញ្ញាណដល់យើងជាវិញ្ញាណបងប្អូនគិតមើលវិញ្ញាណជាខ្សែកម្លាំងឲ្យប្រើជាដឹងគ្រាន់តែប៉ះរបស់មិនបានផងហើយបើប៉ះរបស់មិនបានផងឲ្យស៊ីហើយចង់ស៊ីប្រមាណហើយឲ្យរលរងឯនេះហើយគិតឲ្យត្រូវគិតមិនត្រូវខុសទៀតវិញវាន់ទៀតហើយរងឯហូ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 ឈុំណាស់អារម្មណ៍ឯងអារម្មណ៍វិញឯងយល់ទេអញ្ចឹងមិនខ្ញុំថាកុំភ័យមិនបាច់ធ្វើបន់ឡើងឋានសួគ៌ទេវាគួងតែបានឡើងទេនរុហ្នឹងព្រោះវាវិញមោហៈនោះមោហៈគឺវិញសត្វណាដែលរកមិនឃើញថាខ្លួនឯងជាស្អីសត្វនឹងនៅក្នុងអវិជ្ជាមានន័យថានៅក្នុងមោហៈនៅក្នុងវិញយល់ទេហ្គេមនេះជាហ្គេមដោះកងទុករបស់វិញ្ញាណយល់ទេគិតដោះកងទុកដឹងអាចកែណាវាបង្កើតក្លាបៈនឹងមកហើយបង្កើតកម្លាំងនឹងវិលទៅចេញកម្លាំងនឹងដឹងអាចកែណានឹងអាចធ្វើគ្រាប់ណាបពុតក៏អត់ដឹងដែរយល់ទេយើងជាតួអង្គលេងហ្គេមទុកដោះកងទុកលេងហ្គេមដោះកងទុកធំអាណាបង្កើតក្លាបៈនោះមិនដឹងទេយល់ទេអានោះក្រៅក្លាបៈនោះបើត្រង់ក្លាបៈសួរយើងសួរផ្ចាញ់ក្លាបៈអាណាបង្កើតហើយចុះផែនដីនឹងអាណាបង្កើតអាងាប់ហើយកុំសួរផងយល់ទេផែនដីនឹងមាន100រាប់លានឆ្នាំមកហើយអើអាលានឆ្នាំអាណាបង្កើតកុំសួរផងបើត្រង់ក្លាបៈចេះសួរក្លាបៈទូជាងផែនដីសួរសួរនោះសួរផែនដីប៉ុណ្ណាណីគេបង្កើតមកទុកឲ្យហែងនឹងកើតមកលើផែនដីនឹងមានដើមឈើមានអីអាខ្លះយេស៊ូថាយេស៊ូបង្កើតមកឲ្យណាទុកផែនដីឲ្យវានៅឯណាចេះមកមើលមកមាយហ្មងយល់ទេមូស្លីមមកមើលមកមាយតាមមូស្លីមយេស៊ូតាមមូយេស៊ូឃើញយេស៊ូចូលពេញស្រុកឯងឥឡូវឃើញឈួតពេញស្រុកឯងឲ្យតែឈួតនឹងចូលពេញស្រុកអាស្រុកនៅកោកដាហ្នឹងអាកម្លាំងកដាហ្នឹងអានឹងជាស្រុកសំណាងជាងគេឲ្យតែសុកសំណាងនឹងចូលអាយេស៊ូនឹងមកគឺថាដល់ថ្ងៃទឹកលិចលោកហើយយល់ទេពូវិលប់យល់ទេតាមពិតយើងគឺជាវិញ្ញាណវិញ្ញាណជាខ្សែកម្លាំងហើយប្រើជាដឹងអវិជ្ជានឹងគឺកម្មកម្មបច្ចយាសង្ខារាសង្ខារាបច្ចយាវិញ្ញាណណោអានឹងយើងវិញ្ញាណនឹងជាយើងទៅថាមានយើងមួយហើយមានវិញ្ញាណមួយអានឹងភ័ន្តភាំងក្នុងអារម្មណ៍ទៀតយល់ទេភ័ន្តភាំងក្នុងអារម្មណ៍អារម្មណ៍គិតហេតុផលហើយជួបអារម្មណ៍ភ័ន្តភាំងហើយយល់ទេអត្តាគឺថាអារម្មណ៍ភ័ន្តភាំងថាមានខ្លួនយល់ទេតាមពិតអនត្តាយល់ទេអនត្តាបានគិតគូហេតុផលបានហ្គេមនេះជាហ្គេមគុណគូគិតហេតុផលដើម្បីគុណគូគិតហេតុផលបានទី1ត្រូវអនត្តាមុនគេយល់ទេអនត្តាវាទាល់តែវិញ្ញាណនឹងគិតអំពីធម៌យល់បានដឹងថាខ្លួនឯងជាស្អីដែលហៅថាដឹងនឹងគឺយល់យល់ទេវិញ្ញាណតែមួយឯងគឺយើងយល់ទេវិញ្ញាណពាល់តាមទ្វារទាំង5ក៏យើងដែរពាល់អត់មែនគិតទេពាល់
យល់ទេឈឺហ្មងឆ្ងាញ់ហ្មងឃើញហ្មងពលវិញ្ញាណពលតាមទ្វារទាំង5ពលជាធាតកាប់ទេទៅកាប់ទៅពលជាធាតមិនបានខុសការពិតដែលវិញ្ញាណគិតនឹងទ្វារខួរឃើញហ៎វាខុសការពិតព្រោះធំកម្លាំងតើវាខ្លាចជាធាតដូចវិញ្ញាណប្រើទ្វារទាំង5ពលត្រូវនឹងដែរឬទេវាអត់ដូចទេវិញ្ញាណគិតនេះវាអត់ដូចទេប៉ុន្តែវិញ្ញាណពលត្រូវតាមទ្វារទាំង5ធាតយល់ទេអញ្ចឹងវិញ្ញាណពលតាមទ្វារទាំង5ជាធាតត្រូវពពលដូចថាមាសស៊ីវាមិនដាច់ទេមាសយល់ទេស៊ីវាមិនដាច់ទេអាខួរនេះគិតថាស៊ីវាមិនដាច់ទេប៉ិនបើកចៃមាសហើយបើមិនកាន់មាសហ្មងយល់ទេប៉ិនអាខួរនៅតែគិតថាស៊ីមិនដាច់ទេយល់ទេមិនត្រូវយល់ទេវិញ្ញាណពលតាមទ្វារទាំង5ជាធាតប្រពុតទៅហ្នឹងតបងដៃបំផុតគិតថាពិភពលោកកើតពីកម្លាំងទេអញ្ចឹងពលតាមទ្វារទាំង5ជាធាតប្រពុតអត់ឆាន់បាយប្រពុតអត់ជោអត់យកការពលត្រូវជាការពិតយល់ទេអញ្ចឹងប្រពុតធ្វើទុកតរៈកិរិយាអត់ទៅហានមិនបាច់ឆាន់បាយទេដល់ពេលធ្វើទុកតរៈកិរិយាទៅយេហងងំកើតទេមិនកើតទេអាគិតឃើញថាកម្មទេកម្មស៊ីបានទេបណ្ណាពលត្រូវស៊ីបានហើយគិតមិនចេះហើយអញបានចេញជាមជ្ឈមៈបដិបទាមកយល់ទេសំរោបសំរួលគ្នារវាងវិញ្ញាណដែលគិតឃើញទ្វារខួរនិងវិញ្ញាណដែលពលត្រូវតាមទ្វារទាំង5សំរោបសំរួលគ្នាហៅថាមជ្ឈមៈបដិបទាស៊ីមរួលដែលក្នុងមកយល់ទេចុះបើហើយយល់លើបើយល់លើហើយដឹងគិតថាអត់វិញណាដូចពូអញ្ចឹងរហងាយយកលើយកមកអញគិតដឹងយកមកធ្វើចការធ្វើអីអញ្ចឹងអញយកមកអញគិតដឹងអញអត់វិញអញយកច្រើនមកមានអីវាមិនសំខាន់រឿងយកច្រើនយកតិចទេវាសំខាន់រឿងអត់វិញយល់ទេហើយស្រងម៉ៃយកតិចក៏ដល់យកតិចមិនវិញថាមានខ្លួនណាយល់ទេខ្ញុំមកថ្ងៃអត់លើបលួនទេខ្ញុំយកតែបន្តិចទេខ្ញុំស៊ីមឆ្អែតដីក្នុងឯងប៉ុន្តែហែងវិញណាវិញវិញតែមានខ្លួននោះយល់ទេអញយកច្រើនប៉ុណ្ណាក៏អត់អីដែរព្រោះសំខាន់គឺអត់វិញយល់ទេតាមបិទអញគិតដឹងថាកម្មវាអត់អាចយកបានទេកម្លាំងណាអាចយកបានយល់ទេបានវិញ្ញាណពលតាមទ្វារទាំង5យកបានហើយអញ្ចឹងអញយកមកប៉ុណ្ណាទ្វារខួរនឹងគិតដល់ថាមាសស៊ីមិនដាច់ទេឃើញអត់វិញហ៎អត់មានមោហៈហ៎ដល់ពេលលើសការពិតលើសសេចក្តីត្រូវការហើយដោយសង្ហៃនឹងលុយមកកណោនៅលុយបើអញតឡាកាកាត់ស្អីអញឈ្នះអីមានលុយអញទិញដីគេដល់ពេលគេអត់ឲ្យដីគេត្រូវឲ្យលុយវិញ50000តាមពិតត្រូវឲ្យ100000សមួយជា2ឥឡូវ50000ក៏អញទៅយកដែរពូវិលយល់ទេវាអត់មិនវិញយល់ទេវិញ្ញាណពលតាមទ្វារទាំង5វាត្រូវការយកលុយនឹងមកធ្វើការមែន
ប៉ិនបើលើហើយមិនបាច់យកមកទេហើយហែងបើហែងគ្រប់គ្នាមកនៅស្រ័យលុយស្រ័យលុយស្រ័យឯងវិញទេអីហាយល់ហើយហ្គេមហ្គេមអត់វិញសមាទិដ្ឋិទេហែងមិនឆាទិដ្ឋិទៅយល់ហើយទិដ្ឋិឯងនឹងមិនឆាទៅតែមិនឆាក្នុងទឹកយល់ហើយសមាទិដ្ឋិហ្គេមនេះសមាទិដ្ឋិមានន័យថាវិញ្ញាណត្រូវប្រាទ្វារខួរគិតថាផលហើយអយល់យល់ដំណើររឿងពិតរឿងអីទាំងអស់មនុស្សជាតួអង្គហ្គេមហើយមនុស្សអនត្តាហ្នឹងគឺមនុស្សអនត្តាហ្នឹងគឺវិញ្ញាណមួយនៅក្នុងសបកហ្នឹងហើយសបកហ្នឹងមានទ្វារ5ហើយទ្វារ5ហ្នឹងវាពាល់ត្រូវហើយទ្វារខួរហ្នឹងត្រូវធ្វើប្រធានទ្វារខួរហ្នឹងគិតហេតុផលយល់ទេគិតដឹងថាអាវិញ្ញាណពាល់តាមទ្វារទាំង5ហ្នឹងវាខុសការពិតទេអត់មិនវិញហើយពីណាពាល់ទៅតាមទ្វារទាំង5ហើយអាខួរហ្នឹងវាឆានឹងពិតមិនវិញមច្ឆាតថេយល់ទេអាសាំងលេងអាផារីអីអីហ្នឹងហ្នឹងវិញទាំងអស់ស្រុកខ្មែរហ្នឹងវិញទាំងអស់យល់ទេវាមិនវិញហ្នឹងມັນងាប់តែមើលលឹកទឹកមកងាប់ដោពលមកងាប់វាអត់ដឹងថាលោកកៃនេះជាហ្គេមលោកកៃជាហ្គេមជាសាច់រឿងបើសាច់រឿងហើយគិតមើលបើសាច់រឿងវាមិនត្រូវមាននិយាមកាលនាទីទី20មីតួស្រីនឹងចេញប្រចាំងសាច់រឿងមកនាទីទី25ម៉ែវាងាប់នាទីទីប្រមាណចឹងព្រះសាអាមត្រីមានយល់ទេវាអត់គិតចំណាព្រោះអវិញ្ញាណដីលួតនឹងវាមិនដែរគិតទេវាថាយើងខំថែរក្សាព្រះពុទ្ធសាសនាឲ្យគ្រប់5000ឆ្នាំចុះវិថីវាបើមិនដាក់10000ឆ្នាំតងទៅថែឲ្យគ្រប់10000ឆ្នាំទៅមិនតែគ្រប់5000ឆ្នាំទៅធ្វើវត្តឲ្យធំធំទៅគ្រប់10000ឆ្នាំ20000ឆ្នាំក៏បានណាវានិយាយមកកាលអញ្ចឹងហើយបានវាទៅរៀនអភិធម្មកើតនោះរៀនមកធ្វើអីអត់មានដឹងអីទេដេកលក់តាអត់ឆ្ងល់ឆ្ងល់គឺភ្ញាក់វាអត់ឆ្ងល់អូថ្ងៃហ្នឹងគេមកស្ដាប់ធម៌ហ្នឹងចង់ងាប់ចង់រស់ហើយវាអត់ឆ្ងល់ទេនោះថាមិនវាអត់ឆ្ងល់ថាវាដេកវាមិនឆ្ងល់វិញ្ញាណដែលដេកវិញ្ញាណដែលភ្ញាក់គឺវិញ្ញាណឆ្ងល់ដឹងដល់គិតហេតុផលយល់អូល្មិចបានគេទៅអង្គុយស្ដាប់ធម៌កម្មិសានោះមានអីមិនស្រួលទេហើយហីអញមិនដឹងទេយ៉ាងវាគិតអញ្ចឹងមកវាអត់ទេតែវាមិនត្រូវតនហាវាថាខុសហ្មងយល់ទេតែត្រូវតនហាវាត្រូវអូខេតនហាវាថាកូនអើយមកផ្ទះមកហោស៊ីមកអីទៅឲ្យយើងសួរគាត់តែម៉ាត់ទេហោស៊ីចង់ក្រោយទៅណាទៅណាទៅណាមិនដឹងខ្យល់អីផងហៅគេតាមយល់ទេឥឡូវអាសាំងលេងដល់អាផាឌីក៏ដល់ឆ្លោយអញមាត់តងាប់ហើយតណាអញទៅតាមដែរតតមាត់ហ្នឹងប្រាប់អញណោះអាសាំងលេងអាចណាប់មីកផារីណោះម៉ៃសំទៅប្រាប់អញមកងាប់ហើយតណាមិនអត់ដឹងប៉ុណ្ណឹងហើយវាអត់ភ្ញាក់ថាវាខុសទេណាអត់ដឹងអីទេលើកើអញ្ចឹងវិញ្ញាណដែលដេកលក់អញ្ចឹងវិញ្ញាណដែលយល់ធัวបានភ្ញាក់
ដឹងថានឹងជាហ្គេមទេបើហ្គេមទេវាមាននិយមកាលយល់ទេវាត្រូវមាននិយមកាលខែនេះឆ្នាំនេះពីណាកាន់ប្រទេសជាតិកាន់បានប្រមាណឆ្នាំវាត្រូវឈូសវាត្រូវបណ្ណប្រជាជនវាឈូសទៅណាវាដូរទៅណាយូនយោដីខ្មែរមិនបានគឺថាកម្មវិធីហ្គេមគេមានរួចហើយយល់ទេគឺថាតួទាំងអស់ដែលមកលេងតាមកម្មវិធីគេហ្នឹងគឺដេកលក់មានតួមួយមួយហ្នឹងភ្ញាក់ស្លាប់ធរយល់ភ្ញាក់យល់ទេរួចផុតអត្តពលរបស់កម្មកម្មੰសតេវិផច្ចតេអញមិនទៅតាមវិផច្ចតេទៅវើយយល់ទេហ្គេមហ្នឹងបង្កើតឈុតឆាកមកឲ្យមកមានអញ្ញាធោយាមនៅមុខចកាអញ្ចឹងហ្គេមនឹងបង្កើតឈុតឆាកអញ្ចឹងហ្មងហើយដល់ពេលនេះទៅក៏អញ្ញាធោហ្នឹងដេកលក់ទៅដើរមកយាមនៅមុខចកាអញ្ចឹងទៅមើលអញ្ចឹងទៅគឺថាគិតហេតុផលបានទេគិតហេតុផលរកខុសរកត្រូវហ៎ត្រូវបានធ្វើខុសអញធ្វើទេសួរមើលដឹងខុសនឹងត្រូវទេអត់ដឹងទេយល់ទេអញ្ចឹងកម្មរៀបចំឲ្យមកគឺថាត្រូវទៅនរោទៅទូរវិញទៅត្រូវបោមកវិញទៅហើយសัตว์ហ្នឹងដល់ពេលមកនគរកដាលហ្នឹងជួបប្រពុតទៅបានភ្ញាក់បានប្រមាណទៅតែរហន្តផុតទៅបានព្រមសាលោកទៅចាំជួបប្រពុតទៅតែរហន្តទៅមកទៀតមកទៅទៀតទៅមកទៀតមកទៅទៀតទៅហ្គេមហ្នឹងចឹងថាអត់មានបានចំណេញទេណាបានត្រឹមតែរួចខ្លួនអរហន្តហ្នឹងតែថាទៅអរហន្តហ្នឹងមានឋានមួយដាក់ដល់ឋានពីណងនោះមានខ្លួនទៀតយល់ទេបានតែដឹងខ្លួនហ្នឹងទៅអរហន្តផុតទៅព្រោះវាធ្លាក់រួចច្រើនពេកនោះប្រពុតថាយកមកជុលទៅចាក់នឹងផែនដីតាណាក៏ចំឆ្អឹងយើងដែរគឺថាវាទៅមកទៅមកពេកយល់ដល់ពេលទៅរួចក្តៅស្រេចរួចប្រកាច់ប្រកិនទេវតាត់នៅនោះទៅបើហែងចង់ទៅនងទៀតទៅយល់ទេប្រឹងស្អប់ធរទេចង់ទៅនងទៀតទៅអញក្តៅហ่ะឲ្យបាយស៊ីឲ្យផ្ទះនៅសពគ្រប់ទាំងអស់ហីអញចង់បានអីសង្ហៃយល់ទេកុំមិនឆ្ងល់សោះតើខំវាសនាចង់បានអីពីអញឲ្យស៊ីបាយសោះនេះឲ្យប្រឹងបញ្យលធរទាំងឈឺជារាល់ថ្ងៃនេះហើយចិត្តតែខឹងអញថាទឹកមិនទាន់លិចលោកទឹកមិនទាន់ទឹកលិចលោកនេះជានិយមកាលយល់អត់វានិយមវាមិនទាន់ដល់អញស្មានខុសពេលវេលាដែលអញបានឈានយល់ទេប៉ុន្តែរឿងបានឈានមួយអត់ខុសទេណាខុសពេលវេលាប៉ុន្តែរឿងឈានមួយអត់ខុសទេណាខុសយ៉ាងម៉េចបើព្រំនឹងមើលកាលមើលថារឿងនឹងអាតួព្រំនឹងចុះនៅពេលណាចុះចាប់ជាតិនឹងចុះឲ្យត្រូវសាច់រឿងគេយល់ទេបើចុះត្រូវសាច់រឿងគេហើយមិនក៏មិនបានឈាននោះយល់ទេគឺនិយមកាលទេអញនិយាយនឹងតិចថាអញភ័យខ្លាចឯងរត់ចោលអញណាអញភ័យខ្លាចឯងចុះនរោទេយល់ទេខ្លាចហើយបែកកម្មដ្ឋានទៅជ្រេមជ្រុំជ្រេមជ្រុំជាពាក់លុយធនាគារច្រើននោះចង់ឲ្យទឹកលិចលោកទៅអត់សងលុយធនាគារដល់ពេលទឹកវាអត់គ្រាន់លិចលងខឹងអញ
ច្រែមច្រុំច្រែមចំអញថាជន់ចានជ្រូកកណ្ដាលច្រាស់ខាន់ច្រាស់ជាប់ណាយល់ទេសងគេប្រឹងរោស៊ីតាមលទ្ធភាពទៅចុះបើសិនណាជាយើងប្រឹងអស់លទ្ធភាពហើយវាសងគេមិនរួចអើសងគេមិនរួចបើស្អីហែងប្រចាំគេគេយកទៅយល់ទេហើយបើគេមិនយកទៅគេចាប់ហែងតាកូនអើនឹងធ្វើម៉េចដែរបើអស់លទ្ធភាពហើយយល់ទេតែខឹងអញខុសទីដែរអញលេងតួអញលេងត្រឹមត្រូវលេងដោយមនោសុចរិតអញមូកម្មអញសោកម្មឯងលេងត្រឹមត្រូវមូកម្មសោកអាណាមូកម្មក្នុងសោកអត្តហេអតណោនេថាប្រែមកថាក្បាលអាណាសោកអានឹងយល់គ្មានអាណាជួយអាណាបានទេយល់ទេហ្គេមនេះជាហ្គេមគុណគូគិតហេតុផលយល់ទេគុណគូគិតហេតុផលដើម្បីគុណគូគិតហេតុផលបានទី1ត្រូវឲ្យវិញ្ញាណនឹងជាវិញ្ញាណមានន័យថាគិតឲ្យដឹងថាវិញ្ញាណនឹងគឺជាវិញ្ញាណមិនសត្វទេយល់ទេគឺវិញ្ញាណនឹងឲ្យវាទៅស្លូទៅជាវិញ្ញាណអត់មានខ្លួនជាសត្វទេដែលហៅថាអត្តានឹងគឺមានខ្លួនវាច្រឡំទេតាមពិតអត់មានខ្លួនទេវាមានតែខ្សែកម្លាំងហើយប្រែជាដឹងនឹងយល់ទេតើតកិតឲ្យយល់ធរនឹងបានដឹងថាខ្លួនឯងជាខ្សែកម្លាំងហើយប្រែជាដឹងអានឹងទី1លក្ខខណ្ឌទី1មេគុណទី1អនិច្ចំទុក្ខំអនត្តាទី1អនត្តានេះត្រូវធ្វើម៉េចឲ្យបានខ្សែវិញ្ញាណអត់អញនេះយល់ទេហើយទី2អនិច្ចំត្រូវយល់មេគុណសិនព្រោះគុណគូគិតហេតុផលបូកហេតុផលដើម្បីរកការយល់ការពិតដើម្បីគិតហេតុផលបានមិនចេះមេគុណវាហើយគុណលេខយោមិនចេះមេគុណវាលេខ1ដល់មេគុណ1ដល់មេគុណ9យល់ទេអានេះគិនគូគិតហេតុផលរកការពិតដំបូងដែរត្រូវអត់អនត្តាបន្ទាប់ទៅទៀតអនិច្ចំអនិច្ចំនឹងប្រែមកថាពួកគេប្រែមកថាវាប្រែប្រួលប្រែប្រួលនឹងយើងនៅគ្រប់ទឹកណាប្រែប្រួលមកពីស្អីបានប្រែប្រួលចុងយើងគិតអញ្ចឹងប្រែប្រួលមកពីស្អីវាថាមកពីអាតូមនឹងកើតរលត់អូម៉ែវាអាតូមនឹងមកពីណាយល់ទេអាតូមនឹងមកពីណាកើតរលត់នឹងវិញ្ញាណយល់សពឃើញទេអាតូមនឹងហ៎ណោឬគល់វាកលាបៈណោយល់ទេអញ្ចឹងប្រែប្រួលនឹងគឺកលាបៈនឹងវាវិលមកចេញលោកីអញ្ចឹងប្រែប្រួលនឹងលោកីទាំងមូលណាមិនប្រែប្រួលអាដុំថ្មម្ដុំទេយល់ទេហើយលោកីទាំងមូលប្រែប្រួលឲ្យគិតមើលស្អីឲ្យគិតឲ្យយល់គឺថាបញ្ហាហ្នឹងប្រែប្រួលរាល់ថ្ងៃយល់ទេហើយលទ្ធផលនឹងបញ្ហាគឺថាកលាបៈនឹងអ្នកបកើតវាវិលមកវាចេញបញ្ហាចេញលទ្ធផលហើយចុះហែងធ្វើមិនដូចចុងហែងបានតែលេងទេបានដោះស្រាយទៅប៉ុន្តែលទ្ធផលបានអីហ្នឹងទេហែងលេងដោយមនោសុចរិតឬមនោទុច្ចរិតទៅសោយកម្មទៅយល់ទេមូកម្មទុកទៅសោយទៅចំណែកបញ្ហានឹងលទ្ធផលកលាបៈនឹងវិលអ្នកផ្កាទេ
ហើយចាប់វាបានទេទាំងបញ្ហាទាំងដំណោះស្រាយយល់ទេដោយអញថាទឹកលិចលោកចឹងអញថាអញខានថាដោយមនោសញ្ចរទៅហើយវាអត់លិចបើវាអត់លិចធ្វើម៉េចបើអញឃើញលិចចុងយល់ទេអញ្ចឹងមិនអញថាកម្មវារៀបចំអត់លិចទេហើយបើលិចឲ្យគិតមើលបើលិចទៅពេលនោះងាប់អស់ហើយយល់ធွားមិនរស់អត់យល់ធွားវិញតើអញហៅហែងមកលិចទឹកលិចទឹកហើយហែងមកភ្លៀងនោះហើយយល់ធွားមិនកើតតាំងពីពេលនោះមកខែ8 2022រហូតដល់ឥឡូវជិត2ឆ្នាំហើយយល់ធွားងាក់ជិត2ឆ្នាំហើយមិនតែពេលនោះមកភ្លៀងហើយទឹកលិចលោកភ្លៀងងាប់អលីងហើយអញក៏មិនទាន់យល់ធွားដែរបានអីយល់ឯងយល់អត់គិតហេតុផលមើលអញខំនិយាយហេតុផលប្រាប់វាថាឯងដោះសារអញប្រាប់ថាអញមូកម្មຕົកណាបើអញដោះសារអញមូកម្មຕົកណាអញមិនភ្លឺទេអញនិយាយនឹងនិយាយហេតុផលតាមទៅណាអញឃើញទឹកលិចលោកអញឮអីចុងខែបានអញឮថាអញព្រមសារលោកដល់ពេលទៅចឹងចូលទៅជាទឹកភ្នែកទឹកអញនោះហើយមិនឃើញថ្ងៃនោះអញ្ញាធមមកចាប់អញចាប់អត់បានទេយល់ទេហើយឃើញរិទ្ធរបស់ព្រមសារលោកទេប៉ុណ្ណឹងហើយនៅមើលឃើញទៀតភ្លឺយល់ទេបើមិនចង់អញមិនឮទឹកលិចលោកអញលឺមនុស្សចលាចលពេញក្នុងលោកអញមិនប្រាប់ហែងទេអញទៅប្រាប់កូនអញហ្មងមួយខែជាងបានជាង10000ដុល្លារនៅកូរ៉េតើហៅកូនមកពីកូរ៉េមកដាច់ដោតអស់លុយកាំងយល់ទេអញឯណាទៅហៅមកអញ្ចឹងវាតល់តែអញលឺស្អីហើយយល់ទេអញឯណាទៅហៅកូនមកបំផ្លាញកូននោះហេតុផលអញគឺថាថ្ងៃនោះអញលឺទឹកលិចលោកមែនអញ្ចឹងមិនអញប្រាប់ថាកូនទឹកវាលិចលោកហើយប៉ុន្តែវាអត់លិចនៅពេលនោះទេចិត្តលិចហើយហើយចាំមើលមកចាំមើលដល់កាលវានិយាយមកកាលអញបានឈានហើយទឹកលិចលោកជាមួយគ្នាយល់ទេចិត្តអីទឹកលិចលោកអញចាំមើលលិចចាំមើលលិចងប់អស់ហើយអ្នកវិទ្យាសាស្ត្រមិនទាន់ថាផងអ្នកវិទ្យាសាស្ត្រគ្រាន់តែផែនដីមកពីណាក៏វាមិនដឹងផងយល់ទេវាភ្លឺដែរនោះជាប់ភវៈតណ្ហាជាប់ថាភពនឹងមានស្រាប់យល់ទេអញ្ចឹងអនិច្ចំហ្នឹងគឺទុកកុំឲ្យហែងឆ្លោះគ្នាគឺហែងទាំងអស់គ្នាត្រូវយល់កុំឲ្យឆ្លោះគ្នាថាហ៊ីអានេះថាសងលុយអញហ្នឹងមិនសងថាប្រឹងសងគេអស់លទ្ធភាពទៅបិណ្ឌបើចោលប្លន់ទៅធ្វើម៉េចហាអញថាសងបើចោលប្លន់នេះហងាយស្អប់អត់បានទេធនាគារស្អប់អត់បានទេដឹងពិធយើងថាសងអត់ចេះស្ដាប់ផែនផលយើងយល់ទេគឺត្រូវស្ដាប់ផែនផលគ្នាប្រឹងធ្វើឲ្យអស់លទ្ធភាពឲ្យបើសងមានប្រហែលនឹងធ្វើម៉េចយល់ទេអានិច្ចំមានន័យថាបញ្ហាក៏កាន់តែបង្កើតដល់ពេលដំណោះស្រាយក៏កាន់តែរៀបចំលទ្ធផលយល់ទេយើងបានតែធ្វើឲ្យអស់លទ្ធភាពដោយមនោសញ្ចរិតទេយល់អាត្រង់នឹងដើម្បីកុំឲ្យឆ្លោះគ្នាយល់ទេអានិច្ចំមិនអានិច្ចំដូចខ្ជាថាដុំថ្មនឹងក៏កាត់អលុតកាត់អលុតដឹងមកធ្វើអីដឹងថាកាត់អលុតកាត់នឹងយំធ្វើអីឲ្យដឹងថាបញ្ហានឹងលទ្ធផលកម្មអ្នករៀបចំទេអានោះដឹងមកដើម្បីអីដឹងមកកុំឲ្យឆ្លោះគ្នាព្រោះថ្ងៃនឹងមិនហែងឆ្លោះអញខំវាសាថាទឹកលោកអញលេចយោ
អញបញ្យល់ចិត្តងប់ឲ្យថាបើដឹងថាទឹកលិចលោកអញ្ចឹងស្រេចទៅហើយលទ្ធផលចេញមកយ៉ាងម៉េចកម្មនឹងរៀបចំទេអានអញ្ចឹងមានន័យថាកម្មនោះអ្នកវិលអ្នកធ្វើឲ្យអានអញ្ចឹងនេះធ្វើឲ្យអាលោកីនេះវាប្រែប្រួលប្រែប្រួលរហូតយើងចាប់វាបានទេលោកីនឹងចាប់វាមិនបានបើវាកម្មមកយល់ទេគិតឲ្យយល់មើលបំចំពីណាអញ្ចឹងហើយនឹងអនត្តានៅទុកខាងទុកខាងប្រែមកថាវាមានទីបំផុតរបស់វាថៃមកមានទីបំផុតស្អីនឹងគ្មានទីបំផុតហ៎ហើយគិតមើលកំឡាំងណាគេគិតជាញូតនដោយភ្លើងអគ្គិសនីអញ្ចឹងណាគីឡូវ៉ាត់មកលៀនមកលៀនគីឡូមកលៀនគីឡូបើហែងកាត់កូនមកច្រើនអានឹងប្រើប្រើយូរយូរគង់ទៅអស់មកលៀនគីឡូទេហែងថាអេអត់ទេខ្ញុំយក500លៀនគីឡូតែហែងថាទៅថាទៅថាប្រហែលក៏បានដែរ500លៀនខ្ញុំមិនឆ្អែតទេខ្ញុំថា10000លៀនប្រើប្រើគង់ក៏ដល់ថ្ងៃនោះហែងកាត់មកច្រើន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 គង់អស់យល់ហើយអ្វីដែលហែងឃើញអ្វីដែលហែងពាល់ទៅតាមទ្វារទាំង5ជាធៀបយល់ហើយប៉ុន្តែធៀបនឹងវាអត់មានទេហែងយល់សពឃើញទេអញ្ចឹងហែងយកធៀបមកធ្វើនឹងគឺកលាំងកលាប៉ាក់នោះវាតាំងណាវាចិត្តអស់ហ្នឹងញូតននោះវាចិត្តអស់ហ្នឹងដល់ចិត្តអស់វាដល់ទុកខាងយល់ហើយវាដល់ទុកខាងទុកខាងនឹងវាបង្កើតអីវាបង្កើតធរគូគឺថាមានទុកខាងត្រូវមានចំណុចចាប់ដើមយល់ហើយមានទីបញ្ចប់ហើយគ្មានចំណុចចាប់ដើមហ្មងយល់ហើយអញ្ចឹងមានធំត្រូវមានតូចយល់ហើយអ្នកមានរក្សាខ្សត់បានត្រូវព្រោះអានឹងវាគូគ្នាហើយឥឡូវអ្នកមានជីជួនអ្នកខ្សត់នេះវាខុសយល់អត់គិតហ្គេមគិតហេតុផលវាខុសអ្នកមានរក្សាខ្សត់បានត្រូវនេះយល់ហើយពីព្រោះអាពីនឹងគូគ្នាហើយដល់ពេលហែកហែកសង្ហើយហែកឡើងមានហែកមើលមានហែកមានឈ្មោះមកពីអីឈ្មោះមកពីគេអត់អារម្មណ៍ឯងមានមិនមែនមកពីលុយទេបើលុយមាន100លានដុល្លារចុះបើមាន100លានទាំងអស់ទៅមានទាំងអស់អាច100លានទាំងអស់ហើយទិញតែអាចមិនបានស៊ីផងអាណាយល់លុយឯងយល់ហើយមានន័យថាហើយមានហ្នឹងមកពីមានអក្សរយល់ហើយមកពីមានអក្សរបានមានកើតមិនមកពីមានលុយទេយល់ហើយឥឡូវបើថាមានលុយឥឡូវអញឲ្យ100លានទាំងអស់គ្នាក្នុងភពលោកបានណាប្រើណាយល់អញ្ចឹងមិនមានលុយនឹងមានលុយនឹងមានទេមកពីមានគេខ្សត់អញ្ចឹងណាត្រូវថែរសារអាខ្សត់នឹងមិនត្រូវព្រោះអាមាននឹងមកពីអាខ្សត់យល់ហើយឥឡូវមាននឹងជិះជាន់អាខ្សត់វាខុសយល់ហើយអត់ចេះគិតហេតុផលយល់មានវែងព្រោះមានខ្លីមានធំព្រោះមានតូចមានផ្លូវត្រូវវិធើមានផ្លូវខុសយល់ទេតកហ្គេមតកហ្គេមគិតតកហ្នឹងមកពីអាទុកខាងហ្នឹងវាកាត់អាតកហ្នឹងរាល់ថ្ងៃហែងចង់បានសុខប៉ិនសុខហែងមកពីទុកហែងចង់បានត្រជាក់មកពីហែងក្តៅយល់ទេហើយហែងចង់បានសុខធាក់ចោលអាទុកនេះមិនបានយល់ទេវាគូគ្នាយល់ទេ
ហើយមនុស្សសង្ហើយនឹងចង់បានអាស្រួលហើយរុញនឹងចេញទៅដល់ពេលអញ្ចឹងទៅធ្វើមិនសិនចេះទៅរុញក្តៅទៅគេក្តៅឆ្ងាយក្តៅទៅឃើញទៅស្មាផុតហើយមានផុតណាយល់ថាឲ្យតែហែងថែធ្វើធម្មជាតិហែងធ្វើហែងធ្វើតាមពេទ្យព្យាបាលអើហែងធ្វើតាមពេទ្យនោះវាកាត់ជំងឺស្អីមួយអញ្ចឹងថាកាប់ឬឈើផឹកទៅយល់ទេគឺថាវាគួងតងាប់តងអស់ទេហើយតកើតឆ្នាំ8កើតអីហើយគិតហើយតកើតមួយលេចស្អីមួយយល់ទេហើយបកើតឆ្នាំបាញ់រុយចាញ់ឲ្យមូសស្អីទៀតហើយបកើតឆ្នាំបាញ់នោះចាញ់ឲ្យនោះទៀតអត់ឈប់ទេព្រោះវាຕົកខាងគូវានឹងចរត់ចាប់ដើមឲ្យតែមានຕົកខាងទីបញ្ចប់ទៅត្រូវតែមានចរត់ចាប់ដើមដែរបើវាចប់ហើយមិនចាប់ដើមទៀតអញ្ចឹងអាគូគូគូនឹងវាមកពីអតុខាងហ្នឹងយល់ហើយអញ្ចឹងហែងត្រូវយល់អនិច្ចំទុក្ខំអនត្តាហ្នឹងត្រូវយល់យល់ហើយត្រូវវិញ្ញាណប្រាទ្វារខួរនេះគិតឲ្យយល់អតុខាងហ្មងអនត្តាហ្មងអនិច្ចំហ្មងបានហែងលេងហ្គេមទៅវាអត់ឈូគ្នាយល់ហើយហែងហ៊ានថាគេខុសណែអ្នកមានជីជួនអ្នកគ្រូទៅខុសហើយហើយហេតុអីបានហ៊ានថាកោពួកអនិច្ចំយល់ហ៎អាមានព្រោះអក្សរព្រោះមានព្រោះអារម្មណ៍ថាមានហ្នឹងព្រោះមានអក្សរហ្នឹងបានគេហៅអាហ្នឹងអ្នកមានមិនមានលុយទេមកពីមានលើសគេទៅអានោះអក្សរទៅយល់ហ៎អញ្ចឹងហើយត្រូវថែអាសាវាដើម្បីបានអាមាននេះយល់ហ៎ដល់ពេលឥឡូវមានជីជួនអ្នកអក្សរខុសហើយអារម្មណ៍ហ្នឹងអារម្មណ៍ខុសយល់ហ៎ហ្គេមនេះជាហ្គេមគិតហេតុផលហ្គេមគុណគិតហេតុផលគេថាកូនរស់នៅក្នុងលោកទៅរស់នៅឲ្យដឹងខុសដឹងត្រូវអាដឹងខុសដឹងត្រូវមកពីណាបានមកពីណាបានមកពីគិតហេតុផលមកយល់ហ៎ខ្ញុំលក់មកជូអាហែងលក់មកជូខ្ញុំអត់ធូកបន់ឲ្យលក់មកជូដាច់អាហែងបន់ឲ្យលក់មកជូដាច់មានតែហែហែងបន់ឲ្យគេងាប់អីខ្ញុំអត់មានបានបងអានោះវាចុងយល់ហ៎ដោយប្រពន្ធកែមឡៃគាត់ថាអូយអរគុណណាស់បងប្តីក្រោយនឹងល្អណាស់អើបើនាងឯងអរគុណណាស់ប្តីក្រោយល្អបានជួបប្តីក្រោយល្អមានន័យថាបនអាមុនងាប់ហេខ្ញុំអត់បានទេមកពីនាងឯងមិនចេះគិតហេតុផលយល់ទេរួយអត់ចេះគិតហេតុផលអត់ដឹងខុសដឹងត្រូវយល់ទេរងថ្ងៃនឹងជេរអញរងថ្ងៃនឹងអត់ដឹងខុសត្រូវអញជួយសោះនេះវាជេរអញរងថ្ងៃសាំងឡៃអីនេះផារីនេះយល់ទេអត់ចេះដឹងអត់ហេតុផលយល់ទេអញជួយសងជួយប្រាប់វាគិតថាជេរឃើញវិញចាំបាច់ដូរពលមកវិញអីវិញតាំងពីលើហើយរោលុយអ្នកពេញហ្នឹងហើយឡើងអត់ឈប់ទេយល់ទេចង់បានមាន100លានហើយដើមឈប់ទៀតរោហើយឃើញវាវិញអត់យល់ទេអញមានតែបានវិញសោះម៉ែក៏ថាមានណារឿនថ្ងៃមានលុយឲ្យលីមខ្ចី 5G ទៅអញឃើញឯងមានលុយឲ្យវាខ្ចី 5G ទៅខ្ញុំមកឲ្យទេចែកឯងមានលុយមិនកុំឲ្យទៅអូអញភ្លឺនឹងឯងបើអញមានឲ្យវាបាត់ណាអញមិនភ្លឺទុកចោលនោះទេយល់ទេគេកូនប្រុសគេល្អមកត្រឹងប្អូនស្រីគាត់ម៉ែគាត់ថាអញមិនឲ្យទេព្រោះអាកូនប្រុសល្អណាយកមិនដាក់មើលកូនស្រីនេះមិនត្រូវគ្នាទេគាត់វិញ្ញាណទុកគិតដឹងខុសត្រូវអាគូនអាមីស្រីនេះមានសមអាផងទេដល់ពេលអ្នកក្បែរខាងគេមកប្រាប់
យាយនេះកូនប្រុសគេល្អចង្វាប់អញកុំឲ្យម៉ែគាត់ប្រាប់ថាល្អហ្នឹងឯងបានអញមិនឲ្យព្រោះរបស់អញវាអត់ភ្លឺអាណាភ្លឺយល់ទេឃើញហ្គេមគិតហេតុផលទេគិតហេតុផលបានលុះត្រាតែវិញ្ញាណអត់អញតាមមានអញគិតហេតុផលបានទេយល់ទេអត់ដឹងខុសត្រូវទេយល់ទេតោះប៉ុណ្្នឹងសិនណា